បាតិមោខតេបាលីប្រែពុស្ដាណមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធសង្ឃសូមណមសក្ការចំពោះព្រះមានព្រះភិជាអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះសោណាតុមេភន្តេសង្ឃោអជុបោសថោបណ្ណរសោយតិសង្ឃេសបត្តកលੰសង្ឃោឧបោសថង្ករយៈបាតិមោខាងឧទ្ទិសយៈកង្សង្ឃេសបពៈកចំបរិសុទ្ធហង្អាយស្មន្តោអរោជេថាបាតិមោខាងឧទ្ទិសេសាមិតង្សពេវៈសន្តាសាធុកាសោណោមមៈអ្នកសិករោមយស្សសិយាអបតិសោអវិករយៈអសន្តិយាអបតិយាតនហិភវិតពាំងតនហិធាវេនខោបណយស្មន្តេបរិសុទ្ធិតិវេទិសាមិយថាខោបណ្យបច្ចេកពតហសវេយាករណង្ហោតេអេវមេវាងអេវរូបាយៈបរិសាយៈយាវតតិយ៉ាងអនុសាវិតាំងហោតេយោបណ្យភិក្ខុយាវតតិយ៉ាងអនុសាវិយៈមានេសារមានោសន្តង្អបតង្នាវិករយៈសម្បជាណមុសាវិតេសហោតេសម្បជាណមុសាវិតោខោបណ្យស្មន្តោអន្តរាយិកោធម្មោវតោភគ្គវតាតស្មាសរមណេណភិក្ខុណាអបណេណវិសុទ្ធិបេខេណសន្តិអបតេអវិកាតពីអវិកតាហេសផាសោហោតេបបិទ្ធព្រះសង្ឃដ៏ចម្រើនសូមព្រះសង្ឃស្ដាប់ខ្ញុំព្រះករុណាថ្ងៃនេះជាថ្ងៃឧបោសថទី15បាឧបោសថកម្មនេះមានកាលដ៏គួរដល់សង្ឃហើយសង្ឃត្រូវធ្វើឧបោសថត្រូវសំដែងបាតិមោបបកិច្ចរបស់សង្ឃសង្ឃបានធ្វើហើយឬបបិទ្ធលោកអ្នកមានអាយុទាំងឡាយសូមលោកទាំងឡាយប្រាប់នៅសេចក្តីបរិសុទ្ធខ្ញុំព្រះករុណានឹងសំដែងបាតិមោយើងទាំងឡាយដែលមាននៅទីនេះទាំងអស់គ្នាត្រូវតាំងចិត្តស្ដាប់បាតិមោនោះឲ្យបានសម្រេចប្រយោជន៍លោកអង្គណាមានអាបត្តិលោកអង្គនោះត្រូវសំដែងចេញបើពុំមានអាបត្តិទេត្រូវនៅស្ងៀមខ្ញុំព្រះករុណានឹងដឹងថាលោកអ្នកមានអាយុទាំងឡាយជាអ្នកបរិសុទ្ធដោយកិរិយានៅស្ងៀមនោះឯងដូចជាបុគ្គលដែលត្រូវគេសួរបញ្ហាចំពោះរូបម្នាក់ៗតែដោះស្រាយយ៉ាងណាមិញពីដែលខ្ញុំព្រះករុណាប្រកាសឲ្យដឹងអស់កំណត់3ដងយ៉ាងនេះក្នុងបរិស័ទមានសភាពយ៉ាងនេះក៏ដូច្នោះដែរកាលបើខ្ញុំព្រះករុណាសូត្រប្រកាសគ្រប់3ដងហើយភិក្ខុណាមួយកាលរលឹកឃើញថាមានអាបត្តិហើយមិនព្រមសំដែងចេញទេភិក្ខុនោះត្រូវអាបត្តិឈ្មោះសម្បជាអ្នកមុសាវាទកតបបិទ្ធលោកអ្នកមានអាយុទាំងឡាយឯសម្បជាអ្នកមុសាវាទនឹងព្រះមានព្រះភិក្ខុទ្រង់ត្រាស់ថាជាអន្តរាយិកធម៌ព្រោះហេតុនោះបើភិក្ខុត្រូវអាបត្តិហើយរលឹកឃើញបានមានចំណងចង់ឲ្យខ្លួនបរិស័ទវិញត្រូវតែសំដែងអាបត្តិដែលមាននោះចេញបាត់ពីខោនោះរមែងមានសេចក្តីសប្បាយព្រោះការសំដែងអាបត្តិចេញនោះអតតថាងខោអាយស្មន្តោនិទាននឹងតថាយស្មន្តេបច្ឆាមិកចិត្តបរិសុទ្ធិទុតិយំពេបច្ឆាមិកចិត្តបរិសុទ្ធិតតិយំពេបច្ឆាមិកចិត្តបរិសុទ្ធិបរិសុទ្ធិថាយស្មន្តោតស្មាតនហិអេវមេតាំងធារយាមីនិទាននតេសោនតហេតោបបិលោកអ្នកមានអាយុទាំងឡាយនិទានខ្ញុំព្រះករុណាបានសំដែងរួចហើយខ្ញុំព្រះករុណាសូមទូលលោកអ្នកមានអាយុទាំងឡាយក្នុងនិទាននោះលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះករុណាសូមសួរជាគម្រប់ពីដងទៀនលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះករុណាសូមសួរជាគម្រប់3ដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬលោកអ្នកមានអាយុទាំងឡាយសុទ្ធតែជាអ្នកបរិសុទ្ធក្នុងនិទាននោះហើយព្រោះហេតុនោះបានជានៅស្ងៀមខ្ញុំព្រះករុណាសូមចាំទុកនៅហេតុនេះដោយកិរិយានៅស្ងៀមយ៉ាងនេះចប់និទានដល់ទេតត្រេមេចតារោបារាជិកាធម្មាអូទេសាំងអកេចន្តេអបតបារាជិកទាំងឡាយ4នេះមកកាន់អូទេក្នុងបាទេបោកនោះយោបណ្ណភិក្ខុភិក្ខុណាសិក្ខាសាជីវៈសម្មាបណ្ណោសិក្ខហង្អបច្ចកហយតុពលយ៉ាងអណាវិកតវាមេតុណងធម្មាបដិសេវយៈអន្តមេសោតិរច្ឆានកតាយពេបារាជិកោទេអសង្វាសោ
ភិក្ខុណាមួយដល់ព្រមដោយសិក្ខានិងសាជីវៈរបស់ភិក្ខុទាំងឡាយហើយមិនពលលាសិក្ខាចេញទេមិនធ្វើឲ្យជាក់ច្បាស់ថាជាអ្នកមានកម្លាំងត្រយទេហើយសេពមេធនធម្មដោយហើយទៅសូម្បីតែនឹងសត្វតិរច្ឆានីភិក្ខុនោះត្រូវអាបត្តិបរាជិកជាបុគ្គលអសង្វាងយោបណ្ណភិក្ខុគាមាវាអរញ្ញាវាអតនង្ថយសង្ខាតង្អតិយយៈយថារូបេអតនីទាណេរាជាណោចោរង្កហេថ្វាហនៃយងវាពន្ធិយងវាបពាជ័យយងវាចោរោសិពាលោសិមលហោសិទេណោសិទេតថារូបังភិក្ខុអតនង្អតិយមាណោអយ៉ាំពេបារាជិកោហោតេអសង្វាសោភិក្ខុណាមួយកាន់យកទ្រព្យដែលគេមិនបានឲ្យដោយចំណែកនៃចិត្តលួចអំពីស្រុកដីអំពីព្រៃក្តីព្រះរាជាទាំងឡាយចាប់ចោលបានហើយក៏បីសំឡាប់ក្តីខំខាំងក្តីនិរតិក្តីដោយព្រះរាជាអង្កាថាអែងជាចោលជាមនុស្សពាលវង្វែងជាមនុស្សល្មួចព្រោះអតិនិធានមានសភាពយ៉ាងណាភិក្ខុកាលកាន់យកទ្រព្យដែលគេមិនបានឲ្យមានសភាពយ៉ាងនោះភិក្ខុនេះក៏ត្រូវអាបត្តិបរាជិកជាបុគ្គលអសង្វាសដែរយោបញ្ញៈភិក្ខុសញ្ចេចមនុស្សវិកហាងជីវិតាវរបយៈសដ្ឋហារកังវាសបរិយេសយមរណវណ្ណងវាសង្វណ្ណយមរណយវាសមាតបយៈអំភោពរិសកង្តុយហេមិនីបាបកេណតុជីវិតេណមតន្តេជីវិតាសយោតេអិតិចតមនោចតសង្កបោអនេកបរិយយេណមរណវណ្ណងវាសង្វណ្ណយមរណយវាសមាតបយៈអយ៉ាំពេបារាជិកោហតេអសង្វាសោភិក្ខុណាមួយខ្លាញ់ដាច់បងរាងកាយរបស់មនុស្សឲ្យឃ្លាតចាកជីវិតក្តីស្វែងរកសាស្ត្រាវុធឲ្យគេសម្លាប់រាងកាយមនុស្សនោះក្តីពណ៌ណនីគុណនៃសេចក្តីស្លាប់ក្តីឬក៏និយាយណែនាំដើម្បីសេចក្តីស្លាប់ថាណែបរោះដល់ចម្រើនជីវិតអាក្រក់នេះមានប្រយោជន៍អ្វីដល់អ្នកអ្នកស្លាប់ទៅវិញប្រសើរជាងរស់នៅភិក្ខុមានចិត្តកឹតមានសេចក្តីត្រេះរិះក្នុងចិត្តដូច្នេះគប្បីពណ៌ណនីគុណនៃសេចក្តីស្លាប់ឬក៏បីណែនាំដើម្បីសេចក្តីស្លាប់ដោយអនេកបរិយាភិក្ខុនេះក៏ត្រូវអាបត្តិបរាជិកជាបុគ្គលអសង្វាសដែរយោបញ្ញៈភិក្ខុអនេភិជាញ្ញឧតរិមនុសាធម្មអតោបណ្ណាយិកាំងអលមរិយញ្ញាណទេសនាងសមុទាចរិយអិតិជានាមិអិតិបសមិតេតតោអបរេណសមយេណសមនុគាហេយមេណោវាអសមនុគាហេយមេណោវាអបណ្ណោវិសុទ្ធិពេខោអេវង្វតយៈអជាណមេវង្អាវុសោអវចង្ជានាមិអបសង្បសាមិតោឆាងមុសាវិលបន្តិអញ្ញត្រអធិបៀនីអយ៉ាំពេបារាជិកោហតេអសង្វាសោភិក្ខុណាមួយមិនដឹងជាហើយពលអួតអតរិមនុសាធោគឺញាណនឹងទេសនាដ៏ប្រសើរជាធោះអាចកំចាត់បងនៅកិលេសបងអោនមកដាក់ខ្លួនថាខ្ញុំដឹងដូច្នេះខ្ញុំឃើញដូច្នេះលូដល់សម័យដ៏ទី2នោះមកទោះមានកេសៈទួក្តីឥតមានកេសៈទួក្តីក៏ហៅថាត្រូវអាបត្តិបរាជិកហើយទោះបីមានប្រាថ្នាចង់ឲ្យបរិសុទ្ធគឺឲ្យរួចទៅហើយត្រឡប់ជានិយាយកែសំនួនយ៉ាងនេះវិញថាណៃអវុសោខ្ញុំមិនដឹងយ៉ាងនេះទេប៉ុន្តែបានពោលថាដឹងខ្ញុំមិនឃើញយ៉ាងនេះទេប៉ុន្តែបានពោលថាឃើញខ្ញុំពោលក៏ហកសោះទេវាលែងតែសំគាល់ថាខ្លួនបានត្រាស់ដឹងពិតភិក្ខុនេះក៏ត្រូវអាបត្តិបរាជិកជាបុគ្គលអសង្វាសដែរអតតហាខោអាយៈសមន្តោចតារោបារាជិកាធម្មាយេសង្ភិក្ខុអញ្ញតរាងវាអញ្ញតរាងវាអបច្ចិតវាណលភតិភិក្ខុហេសត្ថហង្សង្វាសង្យថាបុរេតថាបច្ឆាបារាជិកោហតេអសង្វាសោតថាយស្មន្តេបោឆាមិកច្ចថបរិសោធាទុតិយំពេបោឆាមិកច្ចថបរិសោធាតតិយំពេបោឆាមិកច្ចថបរិសោធាបរិសោធេថាយស្មន្តោតស្មាតនហេអេវមេតាំងធិរយាមិបារាជិកតេសោណតេតោបបិលោកអ្នកមានអាយុទាំងឡាយអាបត្តិឈ្មោះបារាជិកទាំង4ខ្ញុំព្រះករោដាបានសំដែងរួចហើយបណ្ដាអាបត្តិទាំង4នោះភិក្ខុណាត្រូវអាបត្តិណាមួយហើយក៏មិនបាននៅកាលនៅរួមជាមួយនឹងភិក្ខុទាំងឡាយឡើយកាលពីមុនយ៉ាងណាមែនលោកខាងក្រោយមកភិក្ខុនោះក៏ជាបារាជិករតសង្វាសគ្មានយ៉ាងនោះដែរខ្ញុំព្រះករោដាសូមសួរលោកអ្នកមានអាយុទាំងឡាយក្នុងអាបត្តិបារាជិកទាំង4នោះលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះករោដាសូមសួរជាគម្រប់ពីរដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះ
ះករុណាសូមសួរជាគុំរប3ដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬលោកអ្នកមានអាយុទាំងឡាយសុទ្ធតែជាអ្នកបរិសុទ្ធក្នុងបារាជិកាបាត់ទាំង4នោះហើយព្រោះហេតុនោះបានជានៅស្ងៀមខ្ញុំព្រះករុណាសូមចាំទុកនៅហេតុនេះដោយកិរិយានៅស្ងៀមយ៉ាងនេះចាប់បារាជិកតេអ៊ីមេខោបាណាយស្មន្តោតេរៈសសង្ឃាតិសេសាធម្មាអតេសង្ឃអកេចន្តេបបិតលោកអ្នកមានអាយុទាំងឡាយអាបាត់ឈ្មោះសង្ឃាតិសេសទាំង13នេះឯងមកកាន់អតេសញ្ញាតនីកាសកវិសទ្ធិអញ្ញត្រសុបិណន្តាសង្ឃាតិសេសោភិក្ខុក្លែងញ៉ាំងទឹកសកឲ្យឃ្លាតចេញត្រូវអាបាត់សង្ឃាតិសេសលើកលែងតែយោសពយោបណភិក្ខុអោតនោវិបរិណតេអ្នកចិត្តេអ្នកមេតុគាមេអ្នកសត្តហង្កាយៈសង្សាកេសមាបច្ចយៈហថាគាហង្វាវេណគាហង្វាអញ្ញតរសវាអញ្ញតរសវាអង្គសបរមសណសង្ឃាតិសេសោភិក្ខុណាមួយដែលកម្មរាគៈក្របសង្កត់មានចិត្តប្រែប្រួលដល់ព្រមនៅកាយៈសង្សាគៈមួយអន្លើដោយមេតុក្រៀមទោចាប់ដៃក្តីចាប់ភ្នូសក្តីឬស្ទៀបអង្អែលអវយវៈត្រង់ណាណាក្តីភិក្ខុនោះត្រូវអាបាតសង្ឃាតិសេយោបញ្ញៈភិក្ខុអោតនោវិបរិណតេអ្នកចិត្តេអ្នកមេតុគិមាំងតថលាហេវាចាហេអោភាសយៈយថាតាំងយុវាយុវៈតមេធុណោបសញ្ញហេតាហេសង្ឃាតិសេសោភិក្ខុណាមួយដែលកម្មរាគៈក្របសង្កត់មានចិត្តប្រែប្រួលនិយាយចាចង់មេតុក្រៀមដោយសម្ដីអាក្រក់អាក្រក់ដោយប្រកំនិយាយចែកចង់ស្រីក្រមុំដោយសម្ដីដែលប្រកបដោយមេធនភិក្ខុនោះត្រូវអាបាតសង្ឃាតិសេសយោបញ្ញៈភិក្ខុអោតនោវិបរិណតេអ្នកចិត្តេអ្នកមេតុគិមាសសន្តិកេអត្តកាមៈបរិចរិយាយវត្តនាងភាសយៈអេតតកេមភគិនិបរិចរិយានាងយាមាទីសង្សិលវេនតង្កលយានិធម្មងព្រមេចារងអេតេអ្នកធម្មេអ្នកបរិចរិយាតេមេធុណោបសញ្ញហេតេអ្នកសង្ឃាតិសេសោភិក្ខុណាមួយដែលកម្មអ្នករាគៈក្របសង្កត់មានចិត្តប្រែប្រួលនិយាយសោសាគុណនៃការបំរើខ្លួនដោយកម្មក្នុងសំណាក់មេតុក្រៀមដោយសម្ដីប្រកបដោយមេធនៈធម្មធម្មនាបអូនត្រីស្រីណាបំរើអ្នកប្រព្រឹត្តព្រះមេចាមានសិលមានកលយានតោប្រហែលដោយអាត្មាដោយមេធនៈធម្មនោះការបំរើនេះរបស់ស្រីនោះឈ្មោះថាជាកំពូលនៃការបំរើទាំងឡាយភិក្ខុនោះត្រូវអាបាតសង្ឃាតិសេយោបញ្ញាភិក្ខុសញ្ចរតាំងសមាបច្ចយៈអដ្ឋយាវាបរិស័កមេតំបរិស័កសវាអដ្ឋិមេតំជាយត្តនេវាជារត្តនេវាអន្តមេសោតង្ខនិកាយបេសង្ឃាតិសេតោភិក្ខុណាមួយប្រព្រឹត្តនិយាយដឹកនាំប្រាប់សេចក្តីប្រាថ្នារបស់បុរសដល់ស្ត្រីក្តីប្រាប់សេចក្តីប្រាថ្នារបស់ស្ត្រីដល់បុរសក្តីឲ្យបានគ្នាជាប្តីប្រពន្ធឬជាសហាយស្មន់ដោយហើយទៅសូមបីតែប្រាប់ដល់ស្រីពេជ្រភិក្ខុនោះត្រូវអាបាតសង្ឃាតិសេសញ្ញាចេកាយបណភិក្ខុណាកុដង្ការយៈមានេនអាសាមិកังអតតទេសังបមាណិកាការេតាពីតត្រិទាំងបមាណังទីខៈសោទ្វាតសវិតតហេយោសុគតវិតតហេយាតិរិយងសតន្តរាភិក្ខុអភិណេតាពីវត្ថុទេសណាយតេហេភិក្ខុហេវត្ថុទេសេតាពេងអនារំភាំងសបរកមេណังសារំភេជេភិក្ខុវត្ថុស្មឹងអបរកមេណេសញ្ញាចេកាយៈកុដង្ការយៈភិក្ខុវាអនភិណេយវត្ថុទេសណាយបមាណังវាអតកម្មយៈសង្ឃាតិសេសោកាលបើភិក្ខុឲ្យគេធ្វើកតដែលពុំមានទាយកជាម្ចាស់របស់ចំពោះជាទីនៅនៃខ្លួនដោយការសុំគ្រឿងឧបករណ៍មកខ្លួនឯងត្រូវធ្វើឲ្យប្រកបដោយប្រមាណកតនោះគឺបណ្ដោយ12ចំអាមតទាំង7ចំអាមដោយចំអាមព្រះសកុតវត្តក្នុងត្រូនរាមភិក្ខុទាំងឡាយមកសំដែងទីឲ្យភិក្ខុទាំងនោះគប្បីសំដែងទីដែលមិនមានសេចក្តីរង្គាមានឧបចារឲ្យបើភិក្ខុឲ្យគេធ្វើកតដោយការសុំគ្រឿងឧបករណ៍គេមកខ្លួនឯងក្នុងទីដែលមានសេចក្តីរង្គាទាំងមិនមានឧបចារក្តីមិននាំភិក្ខុទាំងឡាយមកសំដែងទីឲ្យក្តីធ្វើ
ឲ្យកន្លងហួរប្រមាណក្តីត្រូវអាបាតសង្ឃេតិតេមហាឡកังបណៈភិក្ខុណាវិហិរង្ការយៈមានេអ្នកសាសាមិកังអតតេសង្ឃិក្ខុអភិណេតាភិវត្ថុទេសណាយតេហិភិក្ខុហិវត្ថុទេសេតពាំងអនារម្ភាំងសបរកមណង្តារម្ភេជេភិក្ខុវត្ថុស្មឹងអបរកមណេមហាឡកังវិហិរង្ការយៈភិក្ខុវិអនភិណេយវត្ថុទេសណាយសង្ឃេតិសេសោកាលបើភិក្ខុឲ្យគេធ្វើវិហិរធម្មមានម្ចាស់ចំពោះជាទីនៅនៃខ្លួនត្រូវនាំភិក្ខុទាំងឡាយមកសំដែងទីឲ្យភិក្ខុទាំងនោះក៏បីសំដែងទីដែលមិនមានសេចក្តីរង្គាសមានឧបាចារៈឲ្យបើភិក្ខុឲ្យគេធ្វើវិហិរធម្មក្នុងទីដែលមានសេចក្តីរង្គាសទាំងមិនមានឧបាចារៈក្តីមិននាំភិក្ខុទាំងឡាយមកសំដែងទីឲ្យក្តីត្រូវអាបាតសង្ឃាទិសេយោបណ្ណៈភិក្ខុភិក្ខុតថាតោសោអបតៃតោអមូលកេអ្នកបារាជិកេអ្នកធម្មេអ្នកអនុត្តំសាយៈអបេវនិមញ្ញងអ៊ីមមហាប្រមេចរិយាចាវយន្តតតោអបរេអ្នកតមយេអ្នកសមនុគិហេយមានោវាអសមនុគិហេយមានោវាអមូលកញ្ចេវតាំងអធិករណង្ហោតិភិក្ខុចតោសង្បតតហតិសង្ឃាតិទេសោភិក្ខុណាមួយក្រោតខឹងប្រទោសអអន់ចិត្តចោតកំចាត់ភិក្ខុផងគ្នាដោយអាបាតបារាជិកមិនមានមូលដោយបំណងថាធ្វើដោយប្រេចណោះអញនឹងញ៉ាំងភិក្ខុនោះឲ្យឃ្លាតចាកព្រះមេចរិយធននេះបានលុះដល់សម័យដតីពីនោះមកទោះមានគេសាក់សួរក្តីឥតមានគេសាក់សួរក្តីបើអធិករនោះប្រកាសជាពុំមានមូលមែនទាំងភិក្ខុក៏បដិញ្ញាតោខ្លួនផងភិក្ខុនោះត្រូវអាបាតសង្ឃាតិទេយោបណ្ណៈភិក្ខុពីខងតថាតោសោអបតៃតោអញ្ញភិក្ខយសអធិករណសកញ្ចេតេសង្លេសមតាំងឧបាទិយបារាជិកេអ្នកធម្មេអ្នកអនុត្តំសយៈអបេវនិមញ្ញងអ៊ីមមហាប្រមេចរិយាចាវយន្តតតោអបរេអ្នកសបេយេអ្នកសបេនុគិហេយមានោវាអសមនុគិហេយមានោវាអញ្ញភិក្ខយញ្ញេវតាំងអធិករណង្ហោតិកោចេតេសោលេសមតោឧបាទនោភិក្ខុចតោសង្បតតហតិសង្ឃាតិទេសោភិក្ខុណាមួយក្រោតខាងប្រទូអអន់ចិត្តប្រកាន់យកហេតុបន្តិចបន្តួចនៃអធិករដែលជារឿងដតីមកជាគ្រឿងអាងហើយចោតភិក្ខុដោយអាបាតបារាជិកដោយបំណងថាធ្វើដោយម្រេចដ៏អញនឹងញ៉ាំងភិក្ខុនោះឲ្យឃ្លាតចាកព្រះមេចរិយធននេះបានលុះដល់សម័យដតីពីនោះមកទោះមានគេសាក់សួរក្តីឥតមានគេសាក់សួរក្តីបើអធិករនោះជារឿងដតីទេភិក្ខុប្រកាន់យកហេតុត្រឹមតែបន្តិចបន្តួចមកជាគ្រឿងអាងទាំងភិក្ខុក៏បដិញ្ញាតោខ្លួនផងភិក្ខុនោះត្រូវអាបាតសង្ឃាទិសេយោបណ្ណៈភិក្ខុសមគ្គសសង្ឃាសភេទិយបរកមយភេតអ្នកសង្វត្តនិកាំវាអធិករណង្សមាទិយបកេហតថយសោភិក្ខុភិក្ខុហេអវមសវចនយោមេអាយស្មាសមគ្គសសង្ឃាសភេទិយបរកមិភេតអ្នកសង្វត្តនិកាំវាអធិករណង្សមាទិយបកេហអថាសេសមេតាយស្មាសង្ឃេអ្នកសមគ្គោហេសង្ឃោសម្មោតមេណោអវិវៈតមេណោអេកតេសោផាសវិហរតៃតេអវញ្ញសោភិក្ខុភិក្ខុហេវចមាណោតថេវបកណហយសោភិក្ខុភិក្ខុហេយវតតិយ៉ាងសមនុភិសេតពតសបដេនិសកិយយវតតិយ៉ាងជាសមនុភិសេយមានោតាំងបដេនិសច្ចយៈឯជាតាំងកុសលានោជេបដេនិសច្ចយៈសង្ឃេតិសេសោភិក្ខុណាមួយជាយាមដើម្បីបំបាយសងដែលប្រំប្រែងគ្នាឬប្រកាន់កងឡើងនៅអធិកោដែលនាំសងឲ្យបែកបាក់គ្នាហើយតាំងនៅភិក្ខុទាំងឡាយត្រូវនិយាយនឹងភិក្ខុនោះយ៉ាងនេះថាលោកអ្នកមានអាយុកំជាយាមបំបាយសងដែលប្រំប្រែងគ្នាឡើយទាំងកំប្រកាន់កងឡើងនៅអធិកោដែលនាំសងឲ្យបែកបាក់គ្នាហើយតាំងនៅឡើយលោកអ្នកមានអាយុចូលព្រមព្រៀងជាមួយនឹងសង្ឃវិញទៅព្រោះថាសង្ឃព្រមព្រៀងគ្នារីករាយរកគ្នាមិនវិវាទគ្នាមានអត់តែជាមួយគ្នាតែងតែនៅជាសុខសប្បាយកាលដែលភិក្ខុទាំងឡាយនិយាយយ៉ាងនេះភិក្ខុនោះនៅតែប្រកាន់ដូចនោះដដែលត្រូវភិក្ខុទាំងឡាយសោតមគ្គនុភាសនកម្ម55ភិក្ខុនោះអស់កំណត់3ដងដើម្បីឲ្យលះបង់សង្ខៈភេតកម្មនោះចេះកាលបើភិក្ខុទាំងឡាយសោតមគ្គនុភាសនកម្ម55គ្រប់3ដងហើយភិក្ខុនោះលះបង់សង្ខៈភេតកម្មនោះចេញការលះបង់បានដូចនេះនោះជាការប្របីបើពុំលះបង់ទេត្រូវអាបាតសង្ឃាទិសេតាសេវៈខោបណ្ឌៈភិក្ខុសភិក្ខុហន្តិអនុវត្តកាវគ្គ
វាតកាអេកោវាទ្វេវាតយោវាទេអេវង្វតយំមានអាយសមន្តោអេតាំងភិក្ខុកញ្ចេអវចតថាធម្មវាទីចេសោភិក្ខុវិណយវាទីចេសោភិក្ខុអមហាកញ្ចេសោភិក្ខុឆន្ទាំងចរចញ្ចៈអតិយវោហរតេជានិតេណោភិសតេអមហាកំពេតាំងខមតៃតេតេភិក្ខុភិក្ខុហេអវមសុវចនយាមានអាយសមន្តោអេវង្វអវចតថាអ្នកចេសោភិក្ខុធម្មវាទីអ្នកចេសោភិក្ខុវិណយវាទីមានអាយសមន្តានំពេសង្ខភេតោរចតថាសមេតាយសមន្តានសង្ឃេអ្នកសមេកោហេសង្ឃោសម្មោតមានោអវិវៈតមានោអេកតេសោផាសវិហរតៃតេអេវញ្ចតេភិក្ខុភិក្ខុហេវចមាណាតថេវៈបកណហេយងតេភិក្ខុភិក្ខុហេយវៈតតេយ៉ាងសមេនុភិសេតាពីតាសបដេនិសក្កិយយវៈតតេយ៉ាងចេសមេនុភិសេយមានាតាំងបដេនិសច្ចេយងអេចេតាំងកុសលាំងនោចេបដេនិសច្ចេយងសង្ឃេតិសេសោភិក្ខុទាំងឡាយជាអ្នកប្រព្រឹត្តតាមភិក្ខុដែលបំបែកសង្ឃនោះឯងហើយជាអ្នកពោលប្រកាន់ពួកទោះមួយរូបក្តី២រូបក្តី៣រូបក្តីភិក្ខុទាំងនោះពោលហាមភិក្ខុទាំងឡាយដែលជាអ្នកបរិសុទ្ធយ៉ាងនេះថាសូមលោកអ្នកមានអាយុទាំងឡាយកំពុងពាក្យអ្វីៗនឹងភិក្ខុនេះឡាយព្រោះភិក្ខុនេះជាអ្នកពោលត្រូវតាមធម៌ផងភិក្ខុនេះជាអ្នកពោលត្រូវតាមវិន័យផងម្យ៉ាងទៀតភិក្ខុនេះកាន់យកសេចក្តីពេញចិត្តនិងសេចក្តីគាប់ចិត្តរបស់ពួកយើងទៅពោលលោកដឹងសេចក្តីពេញចិត្តជាដើមរបស់ពួកយើងទៅពោលអំពើនេះក៏គាប់ចិត្តដល់យើងទាំងឡាយភិក្ខុទាំងឡាយត្រូវនិយាយនឹងពួកភិក្ខុទាំងនោះយ៉ាងនេះថាលោកអ្នកមានអាយុទាំងឡាយកំពុងយ៉ាងនឹងឡាយព្រោះភិក្ខុនេះមិនមែនជាអ្នកពោលត្រូវតាមធម៌ទេភិក្ខុនេះមិនមែនជាអ្នកពោលត្រូវតាមវិន័យទេលោកអ្នកមានអាយុទាំងឡាយកំពប់ចិត្តនឹងសង្ខភេទឡាយចិត្តរបស់លោកអ្នកមានអាយុទាំងឡាយចូលប្រំប្រែងជាមួយនឹងសង្ឃវិញទៅព្រោះថាសង្ឃប្រំប្រែងគ្នារីករាយរកគ្នាមិនវិវាទគ្នាមានអត់ទេជាមួយគ្នាតែងតែនៅជាសុខសប្បាយកាលដែលភិក្ខុទាំងឡាយនិយាយយ៉ាងនេះភិក្ខុទាំងនោះនៅតែប្រកាន់ដូច្នោះដល់ដែលត្រូវភិក្ខុទាំងឡាយសោតសមនុភិសនាកម្មហាមប្រាំភិក្ខុទាំងនោះអកំណត់៣ដងដើម្បីឲ្យលះបង់អំពើនោះចេញកាលបើភិក្ខុទាំងឡាយសោតសមនុភិសនាកម្មហាមប្រាំគ្រប់៣ដងហើយភិក្ខុទាំងនោះលះបង់អំពើនោះចេញកាលលះបង់បានដូច្នេះនោះជាការប្របីបើពុំលះបង់ទេត្រូវអាបត្តិសង្ឃាទិសេភិក្ខុបណ្ឌេវៈតុបច្ចជាតិកោហោតេអោតេសបរិយាបណ្ឌេសុសិក្ខាបតេសុភិក្ខុហេសហធម្មិកំវចមាណោអត្តានំអវចនយង្ករោតេមៀមង្អាយសមន្តោកញ្ចេអវចតហកលយាននំវាបាបកំវាអហំបាយសមន្តេអ្នកកញ្ចេវកហមិកលយាននំវាបាបកំវាវិរមៈថាយសមន្តោមមវចនាយតេសោភិក្ខុភិក្ខុហេអវមសវចនយោមៀអាយសមាអត្តានំអវចនយង្អកាសិវចនិយមេវៈអាយស្មាអត្តានង្ករតោអាយស្មាពេភិក្ខុវតេតុសាហធម្មេនភិក្ខុពេអាយស្មន្តង្វកហន្តិសាហធម្មេនអេវង្សង្វធិហេតាសភកវតោបរិសាយតិទាំងអញ្ញមញ្ញវចនេនអញ្ញមញ្ញវុដ្ឋាបនេណតេអេវញ្ចសោភិក្ខុភិក្ខុហេវចមាណោតថេវបកណហេយសោភិក្ខុភិក្ខុហេយវតតេយ៉ាងសមនុភិសេតពោតសបដេនិសក្កិយយវតតេយ៉ាងចេសមនុភិសេយមានោតំបដេនិសច្ចយអេចតង្កុសលនោចេបដេនិសច្ចយសង្ឃាទិសេសោបើភិក្ខុមានធៀបជាអ្នកដែលគេពិបាកស្ដីថាកាលបើភិក្ខុទាំងឡាយពោលប្រដៅតាមធម៌ក្នុងសិក្ខាបទទាំងឡាយដែលរាប់ចូលក្នុងអតេបាទេមកក៏ធ្វើខ្លួនឲ្យគេប្រដៅផងពុំបានដោយពាក្យថាសូមលោកអ្នកមានអាយុទាំងឡាយកុំនិយាយពាក្យអ្វីៗទួលអកដីអាក្រក់ដីនឹងខ្ញុំឡើយចំណែកខ្ញុំក៏នឹងមិនពោលពាក្យអ្វីៗទួលអកដីអាក្រក់ដីនឹងលោកអ្នកមានអាយុទាំងឡាយដែលសូមលោកអ្នកមានអាយុទាំងឡាយលែងនិយាយប្រដៅខ្ញុំទៅភិក្ខុទាំងឡាយត្រូវនិយាយនឹងភិក្ខុនោះយ៉ាងនេះថាលោកអ្នកមានអាយុកុំធ្វើខ្លួនឲ្យគេប្រដៅពុំបានដូច្នេះឡើយលោកអ្នកមានអាយុចូលធ្វើខ្លួនឲ្យគេស្ដីប្រដៅបានផងចំណែកលោកអ្នកមានអាយុចូលនិយាយស្ដីទៅរកភិក្ខុទាំងឡាយតាមសហធម៌គឺពុទ្ធបញ្ញត្តិទាំងពួកភិក្ខុក៏នឹងនិយាយស្ដីមករកលោកអ្នកមានអាយុតាមសហធម៌ដែលព្រោះថាបរិស័ទរបស់ព្រះមានព្រះភិក្ខុនោះតែងចម្រើនឡើងដោយអាការៈយ៉ាងនេះគឺដោយពាក្យជាប្រយោជន៍ដល់គ្នានឹងគ្នានឹងដោយការញ៉ាំងគ្នានឹងគ្នាឲ្យចេញចាកអាបត្តិកាលដែលភិក្ខុទាំងឡាយនិយាយយ៉ាងនេះភិក្ខុនោះនៅតែប្រក
កាន់ដូច្នោះដល់ដែលត្រូវភិក្ខុទាំងឡាយសោតមគ្គនុភាសនកម្ម5ភិក្ខុនោះអស់កំណត់3ដងដើម្បីឲ្យលះបង់អំពើនោះចេញកាលបើភិក្ខុទាំងឡាយសោតមគ្គនុភាសនកម្ម5គ្រប់3ដងហើយភិក្ខុនោះលះបង់អំពើនោះចេញការលះបង់បាត់ដូច្នេះនោះជាការប្របីបើពុំលះបង់ទេត្រូវអបាទសង្ឃាទិតេភិក្ខុបនិវេអញ្ញតរង្គាមៀងវានិគមៀងវាឧបនិស្ស័យវិហរតិកុលតុសកោបបតមាចារតតកោបបកាសមាចារាទិសន្តិជេវសុយន្តិចកុលានិចតេនតតហានិទិសន្តិជេវសុយន្តិចាសោភិក្ខុភិក្ខុហេអវមេសវចនយោអាយស្មខោកុលតុសកោបបសមាចារអាយស្មតោខោបបកាសមាចារាទិសន្តិជេវសុយន្តិចកុលានិចាយស្មតាតតហានិទិសន្តិជេវសុយន្តិចបកមតាយស្មអ៊ីមមហាអវាសាអលន្តេអ៊ីធវាសេណតេអវញ្ចសោភិក្ខុភិក្ខុហេវចមណោទេភិក្ខុអវង្វតយៈឆន្ទៈគៀមិណោចភិក្ខុតោសៈគៀមិណោចភិក្ខុមោហៈគៀមិណោចភិក្ខុភយៈគៀមិណោចភិក្ខុតតិសេកាយៈអបតិយៈឯកច្ចំបពាជិន្តេឯកច្ចំអ្នកបពាជិន្តេតេសោភិក្ខុភិក្ខុហេអវមេសវចនយោមេអាយស្មាឯវង្អវចៈអ្នកចភិក្ខុឆន្ទៈគៀមិណោអ្នកចភិក្ខុតោសៈគៀមិណោអ្នកចភិក្ខុមោហៈគៀមិណោអ្នកចភិក្ខុភយៈគៀមិណោអាយស្មាខោកុលតោសៈកោបាបសម្មាចារោអាយស្មតោខោបាបកាសម្មាចារាទិសន្តិជេវសុយន្តិចកុលានិចាយស្មតាតតហានិទិសន្តិជេវសុយន្តិចបកមតាយស្មាអ៊ីមមហាអវាសាអលន្តេអ៊ីធវាសេណតេអវញ្ចសោភិក្ខុភិក្ខុហេវចមណោតថេវបកនហិយសោភិក្ខុភិក្ខុហេយវតតិយ៉ាងសមនុភិសេតពោតសបដេនិសកិយយវតតិយ៉ាងជេសមនុភិសេយមានោតាំងបដេនិសច្ចយអជេតាំងកុសលានោជេបដេនិសច្ចយសង្ឃាទិសេសោភិក្ខុចូលទៅនៅអាស្រ័យនឹងស្រុកណាមួយឬនិគមណាមួយជាអ្នកត្រូវត្រកូលមានការប្រព្រឹត្តអាក្រក់ការប្រព្រឹត្តអាក្រក់របស់ភិក្ខុនោះឯងប្រកាសជាគេឃើញផងគេឬផងទាំងត្រកូលទាំងឡាយដែលភិក្ខុនោះត្រូវហើយក៏ប្រកាសជាគេឃើញផងគេឬផងដែលភិក្ខុទាំងឡាយត្រូវនិយាយនឹងភិក្ខុនោះយ៉ាងនេះថាលោកអ្នកមានអាយុជាអ្នកត្រូវត្រកូលជាអ្នកមានការប្រព្រឹត្តអាក្រក់ពិតការប្រព្រឹត្តអាក្រក់របស់លោកអ្នកមានអាយុប្រកាសជាគេឃើញផងគេឬផងទាំងត្រកូលទាំងឡាយដែលលោកអ្នកមានអាយុត្រូវហើយក៏ប្រកាសជាគេឃើញផងគេឬផងដែរលោកអ្នកមានអាយុចូលចិញ្ចាអាវាសនេះទៅលោកពំគួរនឹងនៅក្នុងទីនេះទេកាលដែលភិក្ខុទាំងឡាយនិយាយយ៉ាងនេះភិក្ខុនោះត្រឡប់ជាថាឲ្យភិក្ខុទាំងឡាយនោះយ៉ាងនេះវិញថាភិក្ខុទាំងឡាយសុទ្ធតែលូក្នុងសេចក្តីស្រឡាញ់ផងភិក្ខុទាំងឡាយសុទ្ធតែលូក្នុងសេចក្តីស្អប់ផងភិក្ខុទាំងឡាយសុទ្ធតែលូក្នុងសេចក្តីល្ងង់ខ្លៅផងភិក្ខុទាំងឡាយសុទ្ធតែលូក្នុងសេចក្តីខ្លាចផងព្រោះភិក្ខុទាំងឡាយបណ្ដាញភិក្ខុពួកខ្លះមិនបណ្ដាញភិក្ខុពួកខ្លះដោយអាបត្តិដោយតែគ្នាភិក្ខុទាំងឡាយត្រូវនិយាយនឹងភិក្ខុនោះយ៉ាងនេះថាលោកអ្នកមានអាយុកុំនិយាយយ៉ាងនេះឡើយភិក្ខុទាំងឡាយមិនមែនលូក្នុងសេចក្តីស្រឡាញ់ទេភិក្ខុទាំងឡាយមិនមែនលូក្នុងសេចក្តីស្អប់ទេភិក្ខុទាំងឡាយមិនមែនលូក្នុងសេចក្តីល្ងង់ខ្លៅទេភិក្ខុទាំងឡាយមិនមែនលូក្នុងសេចក្តីខ្លាចទេលោកអ្នកមានអាយុជាអ្នកត្រូវត្រកូលជាអ្នកមានការប្រព្រឹត្តអាក្រក់ពិតការប្រព្រឹត្តអាក្រក់របស់លោកអ្នកមានអាយុប្រកាសជាគេឃើញផងគេឬផងទាំងត្រកូលទាំងឡាយដែលលោកអ្នកមានអាយុត្រូវហើយក៏ប្រកាសជាគេឃើញផងគេឬផងដែរលោកអ្នកមានអាយុចូលចិញ្ចាអាវាសនេះទៅលោកពំគួរនឹងនៅក្នុងទីនេះទេកាលដែលភិក្ខុទាំងឡាយនិយាយយ៉ាងនេះភិក្ខុនោះនៅតែប្រកាន់ដូច្នោះដដែលត្រូវភិក្ខុទាំងឡាយសោតសមនុភាសនកម្ម55ភិក្ខុនោះអស់កំណត់3ដងដើម្បីឲ្យលះបង់អំពើអាក្រក់នោះចេញកាលបើភិក្ខុទាំងឡាយសោតសមនុភាសនកម្ម55គ្រប់3ដងហើយភិក្ខុនោះលះបង់អំពើនោះចេញការលះបង់បានដូច្នេះនោះជាការប្របីបើពុំលះ
បងទេត្រូវអបាសង្ឃាទិសេអតថាខោអាយសមន្តតេរសសង្ឃាទិសេសាធម្មាអ្នកវៈបថមាបតេកាចតារោយវៈតតិយកាយេសង្ឃិខោអញ្ញតរង្វាអញ្ញតរង្វាអបច្ចតវាយវៈតេហង្ជាញ្ញបដិឆាទេតេតាវៈតេហង្តេអ្នកភិខោណាអកាមាបរិវត្តពេងបរិវត្តបរិបាសេអ្នកភិខោណាអតរង្ឆារតាំងភិខោមានតយៈបដិបច្ចិតពេងចណមានតោភិខោយថសេញាវិសតិកណោភិខោសង្ឃោតថសោភិខោអភេតពោឯកេអ្នកពេជ្ជឧណោវិសតិកណោភិខោសង្ឃោតាំងភិខោអភយសោចភិខោអនភិតោទេចភិខោគិរិហាអាយ៉ាងតថសមេចេតថាយស្មន្តេបោឆាមេកចដ្ឋបរិសុទ្ធិទុតិយំពេបោឆាមេកចដ្ឋបរិសុទ្ធិតតិយំពេបោឆាមេកចដ្ឋបរិសុទ្ធិបរិសុទ្ធិថាយស្មន្តោតស្មតនហិអេវមេតាំងធិរយាមេសង្ឃាតិសេសតេសោណថេតោបពិនលោកអ្នកមានអាយុទាំងឡាយអាបត្តិឈ្មោះសង្ឃាតិសេទាំង13ខ្ញុំព្រះករុណាបានសម្ដែងរួចហើយអាបត្តិ9ហៅថាបថមាបតេកាគឺត្រូវអាបត្តិក្នុងវេលាធ្វើឲ្យកន្លងបញ្ញត្តិជាដំបងអាបត្តិ4ហៅថាជាវតតិយកាគឺត្រូវអាបត្តិក្នុងវេលាដែលសង្សូត្រប្រកាហាមគ្រប់3ដងហើយក៏នៅតែពុំព្រមលះបង់អំពើអាក្រក់នោះចេញបណ្ដាអាបត្តិទាំង13នោះបើភិក្ខុណាត្រូវអាបត្តិណាមួយហើយដឹងច្បាស់បិទបាំងទុកអស់ប៉ុន្មានថ្ងៃភិក្ខុនោះត្រូវនៅបរិវារអស់ប៉ុណ្ណោះថ្ងៃដោយដាច់ខាតភិក្ខុអ្នកនៅបរិវារគ្រប់កំណត់ថ្ងៃដែលបិទបាំងហើយត្រូវប្រព្រឹត្តភិក្ខុមានណាត់អស់6រាត្រីតទៅទៀតភិក្ខុប្រព្រឹត្តមានណាត់ហើយភិក្ខុសង្ឃពួក20រូបមានក្នុងទីណាភិក្ខុនោះត្រូវភិក្ខុសង្ឃចំនួន20រូបឲ្យអភិនកម្មក្នុងទីនោះបើភិក្ខុសង្ឃមិនគ្រប់20រូបទេសូម្បីខ្វះតែ1រូបឲ្យអភិនកម្មដល់ភិក្ខុនោះភិក្ខុនោះមិនបានឈ្មោះថាភិក្ខុសង្ឃឲ្យអភិនកម្មផងទាំងពួកការកៈភិក្ខុនោះក៏ឈ្មោះថាត្រូវព្រះពុទ្ធជាម្ចាស់ថ្មីតេះដៀលផងសេចក្តីប្រតិបត្តិនេះជាការសំគាល់ក្នុងកម្មនោះខ្ញុំព្រះករុណាសូមសួរលោកអ្នកមានអាយុទាំងឡាយក្នុងសង្ឃាទិសេសាបត្តិទាំង13នោះលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះករុណាសូមសួរជាគម្រប់2ដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះករុណាសូមសួរជាគម្រប់3ដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬលោកអ្នកមានអាយុទាំងឡាយសុទ្ធតែជាអ្នកបរិសុទ្ធក្នុងសង្ឃាទិសេសាបត្តិទាំង13នោះហើយព្រោះហេតុនោះបានជានៅស្ងៀមខ្ញុំព្រះករុណាសូមចាំទុកនៅហេតុនេះដោយកិរិយានៅស្ងៀមយ៉ាងនេះចប់សង្ឃាទិសេសុទ្ធទេអ៊ីមេខោបណ្ណាយស្មន្តោទ្វេអនិយតាធម្មាអតេសង្អកេឆន្តេបបិលលោកអ្នកមានអាយុទាំងឡាយធោះឈ្មោះអនិយតាទាំងឡាយពីនេះឯងមកកាន់អតេយោបណ្ណភិក្ខុមេតោគាមេណសត្ថងអេកោអេកាយរហោបដិឆានេអសត្តនេអលង្កមនិយេនិសច្ចង្កបិយតមេណងសតហិយវចសាឧបាសិកាទិស្វតនងធម្មានងអញ្ញតរេណវតយបារាជិកេណវាសង្ឃាទិសេសេណវាបាចតយេណវានិសច្ចង្កភិក្ខុបដិជាណមេណោតនងធម្មានងអញ្ញតរេណការេតពោបារាជិកេណវាសង្ឃាទិសេសេណវាបាចតយេណវាយេណវាសាសតហិយវចសាឧបាសិកាវតយតេណសោភិក្ខុកាអរេតពោអាយ៉ាងធម្មោអនិយតោភិក្ខុណាមួយតែម្នាក់នឹងម្នាក់អង្គុយលើអាសនៈដ៏ស្ងាត់កំបាំងលំមធ្វើសេវៈអ្នកកិច្ចបានជាមួយនឹងមេត្តោក្រៀមឧបាសិកាដែលមានវាចាគួរជឿបានឃើញភិក្ខុនោះហើយក៏បីចោតដោយអាបត្តិ3យ៉ាងចំពោះអាបត្តិណាមួយគឺអាបត្តិបារាជិកក្តីសង្ឃាទិសេក្តីបាចិត្តេយៈក្តីកលបាភិក្ខុទទួលដញ្ញាការអង្គុយមែនវិន័យធម៌ត្រូវវិនិច្ឆ័យដោយអាបត្តិ3យ៉ាងចំពោះអាបត្តិណាមួយគឺអាបត្តិបារាជិកក្តីសង្ឃាទិសេក្តីបាចិត្តេយៈក្តីយ៉ាងទៀតឧបាសិកាដែលមានវាចាគួរជាបាននោះចោតដោយអាបត្តិណាវិន័យធម៌ត្រូវវិនិច្ឆ័យដោយអាបត្តិនោះចំពោះភិក្ខុនោះធម៌នេះឈ្មោះថាអនិយតមិនទៀងអ្នកហេវៈខោបអ្នកបដិច្ឆានាងអាសនាងហោតេនីឡង្កមនិយាអលញ្ញខោហោតេមេតុគាមៀងតថលាហេវាចាហេអោភាសេតងយោបណ្ណៈភិក្ខុតថារូបេអាសនេមេតុគាមេអ្នកសត្ថងអេកោអេកាយ
រហោនិសច្ចង្កបយតមេនសតហយវចសាឧបាសិកាទិស្វាធវនំធម្មានំអញ្ញតរេណវតយៈសង្ឃាតិសេសេណវាបាចតិយេណវានិសច្ចង្ភិក្ខុបដិជាណមានោធវនំធម្មានំអញ្ញតរេណការេតពោសង្ឃាតិសេសេណវាបាចតិយេណវាយេណវាសាសតហយវចសាឧបាសិកាវតយៈតេណសោភិក្ខុការេតពោអយំពេធម្មោអនិយតោបាអាសនៈជាទីដែលគេមិនបានបិទបាំងមិនលមមនឹងធ្វើសេវនកិច្ចបានក៏ពិតមែនប៉ុន្តែថាជាទីគួរនឹងនិយាយចែចង់មានតុក្រៀមដោយពាក្យអាក្រក់អាក្រក់បានភិក្ខុណាមួយតែម្នាក់នឹងម្នាក់អង្គុយក្នុងទីស្ងាត់លើអាសនៈមានសភាពដូច្នោះជាមួយនឹងមានតុក្រៀមឧបាសិកាដែលមានវាចាគួរជាបានឃើញភិក្ខុនោះហើយក៏បីចោតដោយអាបត្តិពីរយ៉ាងចំពោះអាបត្តិណាមួយគឺអាបត្តិសង្ឃាតិសេះក្តីបាចិតយៈក្តីកាលបើភិក្ខុទទួលបញ្ញាការអង្គុយមែនវិន័យធម៌ត្រូវវិនិច្ឆ័យដោយអាបត្តិពីរយ៉ាងចំពោះអាបត្តិណាមួយគឺអាបត្តិសង្ឃាតិសេះក្តីបាចិតយៈក្តីម្យ៉ាងទៀតឧបាសិកាដែលមានវាចាគួរជាបាននោះចោតដោយអាបត្តិណាវិន័យធម៌ត្រូវវិនិច្ឆ័យដោយអាបត្តិនោះចំពោះភិក្ខុនោះទាំងធម៌នេះក៏ឈ្មោះថាអនិយតាដែរអតថាខោអយស្មន្តោទ្វេអនិយតាធម្មាតថាយស្មន្តេបច្ឆាមិកច្ចដ្ឋបរិសទ្ធាទុតិយំពបច្ឆាមិកច្ចដ្ឋបរិសទ្ធាតតិយំពបច្ឆាមិកច្ចដ្ឋបរិសទ្ធាបរិសទ្ធេថាយស្មន្តោតស្មតន្ហៃអេវមេតាំងធិរយមេអនិយតតេសោនធេតោបបិលោកអ្នកមានអាយុទាំងឡាយធម៌ឈ្មោះអនិយតៈទាំងពីរខ្ញុំព្រះករុណាបានសម្ដែងរួចហើយខ្ញុំព្រះករុណាសូមសួរលោកអ្នកមានអាយុទាំងឡាយក្នុងអាបត្តិទាំងនោះលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះករុណាសូមសួរជាគម្រប់ពីរដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះករុណាសូមសួរជាគម្រប់បីដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬលោកអ្នកមានអាយុទាំងឡាយសុទ្ធតែជាអ្នកបរិសុទ្ធក្នុងអាបត្តិទាំងនោះហើយព្រោះហេតុនោះបានជានៅស្ងៀមខ្ញុំព្រះករុណាសូមចាំទុកនៅហេតុនេះដោយកិរិយានៅស្ងៀមយ៉ាងនេះចាប់អនិយតតេឥមេខោបានាយស្មន្តោតង្សនិសក្ខិយាបាចតិយាធម្មាអតេសង្ឃអកេចន្តេបបិលោកអ្នកមានអាយុទាំងឡាយអាបត្តិនិសក្ខិយាបាចតិយាទាំងឡាយ30នេះឯងមកកាន់អតេគឺបាទេមកដែលសង់ត្រូវសំដែងរាល់កន្លះខែនតហេតចៃវរស្មឹងភិក្ខុណាឧបហតស្មឹងកថេនេតសាហបរមង្អតិរេកចៃវរង្គិរេតពាំតាំងអតកាមយតោនិសក្ខិយាបាចតិយាកាលបើចៃវសម្រេចហើយកថាដល់ឲ្យភិក្ខុត្រូវទុកដាក់អតរេកចៃវយ៉ាងយូរបំផុតបានត្រឹម10ថ្ងៃបើទុកឲ្យកន្លងហួសពីនោះទៅចៃវនោះជានិសក្ខិភិក្ខុត្រូវអាចបានបាចតិយានតហេតចៃវរស្មឹងភិក្ខុណាឧបហតស្មឹងកថេនេឯករតំពេចេភិក្ខុតេចៃវរេណវបវស័យអញ្ញត្រភិក្ខុសមតិយានិសក្កិយ៉ាងបាចិតតិយ៉ាងកាលបើចៃវសម្រេចហើយកថាដោះហើយបើភិក្ខុនៅប្រះចក្រត្រៃចៃវសំបីតែមួយយកវាលែងតែភិក្ខុដែលបានអវបវាសសម្មតិអំពីសង្ចៃវនោះជានិសក្កិភិក្ខុត្រូវអាបត្តិបាចិតតិយៈនតហេតចៃវរស្មឹងភិក្ខុណាឧបហតស្មឹងកថេនេភិក្ខុណោបនេវអកាលចៃវរឧបជយៈអកង្ខមានេនភិក្ខុណាបដកៈហេតតំបដកៈហេតវៈកបមេវៈការេតតំនោចសបារេពរិមេសបរមន្តេនភិក្ខុណាតាំងចៃវរនិខេបតំឧណសបារេពរិយាសតិយាបច្ចាសយៈតតោជេឧតរងនិខេបយៈកតិយាបច្ចាសយៈនិសកិយំបច្ចតិយំកាលបើចៃវសម្រេចហើយកថាដោះហើយបើអកាលចៃវកាលដល់ភិក្ខុកាលបើភិក្ខុមានសេចក្តីត្រូវការក៏កប3តទួលចោះលូតទួលរួចហើយត្រូវរវិះរវៃធ្វើឲ្យឆាប់បើសម្ពុតនោះខ្វះធ្វើមិនគ្រប់គ្រាន់ទេភិក្ខុនោះត្រូវទុកសម្ពុតនោះយ៉ាងយូរបំផុតបានត្រឹម1ខែបើមានបំណងថានឹងរកសម្ពុតមកបំពេញចៃវខ្វះនោះបើទុកឲ្យលើសពី1ខែនោះទៅបើទុកជាមានបំណងតទៅទៀតក៏ដល់ចៃវនោះជានិសក្កិភិក្ខុត្រូវអាបត្តិបាចិតតិយយោបណ្ណភិក្ខុអញ្ញាតិកាយភិក្ខុនយាបរណចៃវរង្គោវាបាយវៈរជាបាយវៈអាកោដាបាយវៈនិសក្កិយ៉ាង
បច្ចតិយ៉ាងភិក្ខុណាមួយប្រើភិក្ខុណីមិនមែនជាញាតឲ្យលៀងក្តីឲ្យជ្រលក់ក្តីឲ្យបោកគក់ក្តីនៅចៃវរចាស់ចៃវរនោះជានិស្សកេភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាយោបញ្ញាភិក្ខុអញ្ញាតិកាយៈភិក្ខុណយាហថតោចៃវរាំងបដិកណហយៈអញ្ញត្របារិបត្តកានិស្សកេយ៉ាងបច្ចតិយ៉ាងភិក្ខុណាមួយទទួលយកចៃវរអំពីដៃភិក្ខុណីមិនមែនជាញាតវាលែងតែបដូគ្នាចៃវរនោះជានិស្សកេភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាយោបញ្ញាភិក្ខុអញ្ញតកង្កហបតង្វាកហបតានិងវាចៃវរង្វញាបយៈអញ្ញត្រសមយានិស្សកិយំបច្ចតិយំតថាយ៉ាងសមយោអច្ឆនៈចៃវរវាហតិភិក្ខុណតហចៃវរវាអាយ៉ាងតថាសមយោភិក្ខុណាមួយសុំចៃវរអំពីកហបតីក្តីកហបតានៃក្តីមិនមែនជាញាតវាលែងតែមានសម័យចៃវរនោះជានិស្សកិភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈនេះជាសម័យក្នុងសិក្ខាបទនោះគឺភិក្ខុមានចៃវរដែលចោលដណ្ដើមយកទៅឬមានចៃវរខូចនេះជាសម័យក្នុងតកបតនោះតញ្ញេអញ្ញាតកោកហបតិវាកហបតានៃវាពហុហេចៃវរេហេអភិហតហងបវរយៈសន្តរតរបរមន្តេនភិក្ខុណាតតោចៃវរង្សាតិតាពេនតតោចៃឧតរង្សាតិយយៈនិស្សកិយង្បាចិត្តិយង្គបើកហបតីក្តីកហបតានៃក្តីមិនមែនជាញាតកេបវរណាភិក្ខុនោះដើម្បីនាំយកចៃវរជាច្រើនមកប្រកេនភិក្ខុនោះត្រូវត្រេកអរតែនឹងចៃវរដែលមានកំណត់យ៉ាងច្រើនបំផុតបានត្រឹមអន្តរវាតកនិងឧតរសង្កបណ្ណអំពីចៃវរដែលគេនាំមកនោះបើត្រេកអរឲ្យលើសពីកំណត់នោះទៅចៃវរនោះជានិស្សកេភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈភិក្ខុងបណេវៈអតិសអញ្ញតកសកហបតិសវិកហបតានិយាវិជ័យវរចេតាបណ្ណឧបខដង្ហតិអិមិនិជ័យវរចេតាបដេអ្នកជ័យវរង្ជេតាបេតវាអធនាមៀងភិក្ខុងជ័យវរេអ្នកអច្ឆាទេសមេតេតត្រជេសោភិក្ខុបពេអបវរេតោឧបសង្កមេតវាជ័យវរេវិកបង្អបច្ចយៈសាធុវតមៀងអយស្មាអិមិនិជ័យវរចេតាបដេអ្នកអេវរូបង្វាអេវរូបង្វាជ័យវរង្ជេតាបេតវាអច្ឆាទេហិតិកលយានកម្មយតាំងឧបតិយៈនិសកិយំបច្ចតិយំបើមានកហបតីក្តីកហបតានៃក្តីមិនមែនជាញាតគេបំរងតម្លៃសម្រាប់ទាំងជ័យវរចំពោះភិក្ខុថាខ្ញុំនឹងទាំងជ័យវរដោយតម្លៃជ័យវរនេះហើយនឹងឲ្យភិក្ខុឈ្មោះនេះស្លៀកដណ្ដប់ជ័យវរបើភិក្ខុដែលគេមិនបានបវារណាជាមុននោះចូលទៅក្នុងទីនោះហើយកំណត់ជ័យវរដោយពាក្យថាលោហើយអ្នកមានអាយុអ្នកចូលទាំងជ័យវរមានបែបយ៉ាងនេះមានបែបយ៉ាងនេះដោយតម្លៃជ័យវរនេះហើយចូលឲ្យមកអាត្មាស្លៀកដណ្ដប់ចោះព្រោះអាស្រ័យសេចក្តីចង់បាននៅជ័យវរល្អជ័យវរនោះជានិស្សកីភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈភិក្ខុបនេវៈឧទ្ទិសឧបនังអញ្ញតកានังកហបតិនังវាកហបតានៃនังវាបច្ចេកជ័យវរចេតាបណ្ណឧបខដាហន្តេអ៊ីមេហេមយ៉ាងបច្ចេកជ័យវរចេតាបណ្ឌេហេបច្ចេកជ័យវរានិចេតាបេតវាអធនាមៀងភិក្ខុជ័យវរេហេអច្ឆាទេសមាទេតត្រជាសោភិក្ខុបពេអបវារេតោឧបសង្កមិទ្ធវជ័យវរេវិកបង្អបច្ចយៈសាធុវតមៀងអយស្មន្តោអ៊ីមេហេបច្ចេកជ័យវរចេតាបណ្ឌេហេអេវរូបង្វាអេវរូបង្វាជ័យវរង្ជេតាបេតវាអច្ឆាទេថាឧបោវៈសន្តាអេកេណតេកលយានកម្មយតាំងឧបតិយៈនិសកិយំបច្ចតិយំបើមានតម្លៃចៃវរផ្សេងគ្នាដែលកហបតីក្តីកហបតានៃក្តីពីរអ្នកមិនមែនជាញាតគេអត់ទើចំពោះភិក្ខុមួយរូបហើយដំកល់ទុកថាយើងនឹងទាំងចៃវរផ្សេងគ្នាដោយតម្លៃចៃវរផ្សេងគ្នាទាំងនេះហើយនឹងឲ្យភិក្ខុឈ្មោះនេះស្លៀកដណ្ដប់ចៃវរទាំងឡាយបើភិក្ខុដែលគេមិនបានបវារណាជាមុននោះចូលទៅក្នុងទីនោះហើយកំណត់ចៃវរដោយពាក្យថាលោហើយអ្នកមានអាយុទាំងឡាយអ្នកទាំងពីរចូលរួបរមជាមួយគ្នាទាំងចៃវរបែបយ៉ាងនេះយ៉ាងនេះដោយតម្លៃចៃវរផ្សេងគ្នាទាំងនេះហើយចូលឲ្យមកអាត្មាស្លៀកដណ្ដប់ចោះព្រោះអាស្រ័យសេចក្តីចង់បាននៅជ័យវរល្អជ័យវរនោះជានិស្សកិភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈ
ភិក្ខុបនិវេអតិសរិជាវិរិជាភោគោវិព្រមណោវិកហបតិកោវិទុតេអ្នកចៃវរចេតាបណំបហេណយាឥមិនីចៃវរចេតាបណេអ្នកចៃវរងចេតាបេធ្វាអធនមេភិក្ខុចៃវរេអ្នកអច្ឆតេហេតេសោចេតុតោតាំងភិក្ខុឧបសង្កមេធ្វាអេវង្វតយៈឥតាំងខោភន្តេអាយស្មន្តាំងអតិសចៃវរចេតាបណំអភតាំងបដកណហតោអាយស្មាចៃវរចេតាបណន្តេតេអ្នកភិក្ខុណាសោតុតោអេវមេសវចនយោអ្នកខោមេយ៉ាងអវុសោចៃវរចេតាបណំបដកណហមេចៃវរញ្ចខោមេយ៉ាងបដកណហមេកលេអ្នកកបិយន្តេសោចេតុតោតាំងភិក្ខុអេវង្វតយៈអធិបណយស្មតោកោចេវេយវច្ចករតេចៃវរតិកេអ្នកភិក្ខវេភិក្ខុណាវេយវច្ចករនតិសេតពោអារាមិកោវាឧបាសកោវាអេសោខោអវុសោភិក្ខុណាវេយវច្ចករតេតោចេតុតោតាំងវេយវច្ចករសញ្ញាបេធ្វាតាំងភិក្ខុឧបសង្កមេធ្វាអេវង្វតយៈយ៉ាងខោភន្តេអាយស្មាវេយវច្ចករនតិសេសញ្ញតោសោមេយឧបសង្កមេតោអាយស្មាកាលេអ្នកចៃវរេអ្នកតាំងអច្ឆតេសតិតេចៃវរតិកេអ្នកភិក្ខវេភិក្ខុណាវេយវច្ចករឧបសង្កមេធ្វាស្វតខតតងចោទេតពោសារេតពោអថោមេអវុសោចៃវរេនិតេស្វតខតតងចោទេយមេនោសារយមេនោតាំងចៃវរងអភិនិផតយអេចេតាំងកុសលានោចេអភិនិផតយចតខតតងបញ្ចខតតងឆខតតបរមន្តនហេភូតេអ្នកអតិសថាតពេញចតខតតងបញ្ចខតតងឆខតតបរមន្តនហេភូតោអតិសតតហមេនោតាំងចៃវរងអភិនិផតយអេចេតាំងកុសលានោចេអភិនិផតយតតោចេអតរងវិយមេមេនោតាំងចៃវរងអភិនិផតយនិសកិយ៉ាងបញ្ចតិយ៉ាងនោចេអភិនិផតយយតសចៃវរចេតាបណ្ណអភតាំងតថាសាមង្គវិកន្តពេញទូតោវិបាហេតពោយ៉ាងខោតំហេអាយស្មន្តោភិក្ខុអតិសចៃវរចេតាបណ្ណបហេនដ្ឋអ្នកតាំងតសភិក្ខុណោកញ្ចេអថាំងអនុភោតិយ៉ាងចន្តាយស្មន្តោសកាំងមាវោសកាំងវិញ្ញសតេអាយ៉ាងតថាសាមេចេព្រះរាជាក្តីរាជាអាមត្តក្តីត្រៀមក្តីកហបតីក្តីបានអតីចំពោះភិក្ខុមួយរូបហើយបញ្ជូនតម្លៃចៃវរទៅប្រគេនតាមអ្នកបំរើថាអ្នកឯងចូលទិញចៃវរដោយតម្លៃចៃវរនេះហើយចូលប្រគេនភិក្ខុឈ្មោះនេះឲ្យស្លៀកដណ្ដប់ចៃវរបើបំរើនោះចូលទៅរកភិក្ខុនោះហើយនិយាយយ៉ាងនេះថាលោកម្ចាស់តម្លៃចៃវរនេះខ្ញុំព្រះករុណានាំមកចំពោះលោកអ្នកមានអាយុសូមលោកអ្នកមានអាយុទទួលយកតម្លៃចៃវរចោះភិក្ខុនោះត្រូវនិយាយនឹងបំរើនោះយ៉ាងនេះថាមនាលអាវុសោយើងទទួលយកតម្លៃចៃវរពុំបានទេយើងទទួលបានតែចៃវរដល់សំគាល់ដល់កាគួរបើបំរើនោះសួរភិក្ខុនោះយ៉ាងនេះថាលោកអ្នកមានអាយុមានវេយវច្ចកណាមួយដែរឬមនាលភិក្ខុទាំងឡាយភិក្ខុអ្នកត្រូវការចៃវរក៏បីបង្ហាញប្រាប់វេយវច្ចកគឺញោមវត្តឬឧបាសកថាមនាលអាវុសោអ្នកនេះឯងហើយជាវេយវច្ចករបស់ភិក្ខុទាំងឡាយបើបំរើនោះបាននិយាយពន្យល់វេយវច្ចកនោះឲ្យចូលចិត្តហើយក៏ចូលទៅរកភិក្ខុនោះពលយ៉ាងនេះថាបើពិតលោកដ៏ចម្រើនលោកអ្នកមានអាយុបង្ហាញប្រាប់នៅវេយវច្ចកណាវេយវច្ចកនោះខ្ញុំព្រះករុណាបានពន្យល់ឲ្យចូលចិត្តហើយសូមលោកអ្នកមានអាយុចូលទៅរកគេចោះគេនឹងឲ្យលោកស្លៀកដណ្ដប់ចៃវរតាមកាលមនាលភិក្ខុទាំងឡាយភិក្ខុអ្នកត្រូវការចៃវរក៏បីចូលទៅទឿនទារំលឹកវេយវច្ចកពី3លើកថាមនាលអាវុសោអាត្មាត្រូវការចៃវរកាលបើភិក្ខុទៅទឿនទារំលឹកអស់ពី3លើកក៏ញ៉ាំងចៃវរនោះឲ្យសម្រេចបានការបានសម្រេចដូច្នេះនោះជាការប្រប្រៃបើពុំបានសម្រេចទេភិក្ខុក៏បីទៅឈរស្ងៀមចាំពោះមុខ4លើក5លើក6លើកយ៉ាងច្រើនកាលបើភិក្ខុឈរស្ងៀមចាំពោះមុខ4លើក5លើក6លើកយ៉ាងច្រើនបំផុតហើយក៏ញ៉ាំងចៃវរនោះឲ្យសម្រេចបានការបានសម្រេចដូច្នេះនោះជាការប្រប្រៃបើពុំបានសម្រេចទេកាលបើភិក្ខុនោះចេះតែព្យាយាមឲ្យលើសពីកំណត់នោះទាល់តែបានសម្រេចចៃវរនោះមកចៃវរនោះជានិស្សកិភិក្ខុនោះត្រូវអាបាតបច្ចតិយៈបើពុំបានសម្រេចទេបំរើនោះនាំដំឡៃចៃវរមកដើម្បីភិក្ខុនោះអំពីសំណាក់អ្នកណាភិក្ខុក៏បីទៅខ្លួនឯងឬប្រាប់បំរើឲ្យទៅក្នុងសំណាក់អ្នកនោះថាមនាលអ្នកមានអាយុទាំងឡាយអ្នកទាំងឡាយបញ្ជូនដំឡៃចៃវរទៅចំពោះភិក្ខុ
ុរូបណាតម្លៃជ័យពរនោះពុំសម្រាប់ប្រយោជន៍បន្តិចបន្តួចដល់ភិក្ខុរូបនោះទេអ្នកមានអាយុទាំងឡាយចូលទាយករបស់អ្នកវិញចោះទ្រព្យរបស់អ្នកទាំងឡាយចូលកុំវិនាសខូចឡើយនេះជាសាមីជាកម្មគឺសេចក្តីប្រព្រឹត្តដ៏សំគួរក្នុងសិក្ខាបទនោះជ័យវរវៈកោបថាមោជ័យវរវៈទី1ចប់យោបណ្ណភិក្ខុកោសយៈមិសកាំងសន្ធត្តង្ការបយៈនិសកីយ៉ាងបច្ចិតតិយ៉ាងភិក្ខុណាមួយឲ្យគេធ្វើសន្ធត្តលេដោយសោតសន្ធត្តនោះជានិសកីភិក្ខុនោះត្រូវអាបត្តិបច្ចិតតិយៈយោបណ្ណភិក្ខុសទ្ធកាលកានាំងអេលកាលោមានាំងសន្ធត្តង្ការបយៈនិសកីយ៉ាងបច្ចិតតិយ៉ាងភិក្ខុណាមួយឲ្យគេធ្វើសន្ធត្តដោយរំជើងខ្មៅសោតសន្ធត្តនោះជានិសកីភិក្ខុនោះត្រូវអាបត្តិបច្ចិតតិយៈអ្នកវៀងបៈអ្នកភិក្ខុណាសន្ធត្តង្ការយៈមានេអ្នកធ្វើភិក្ខាសទ្ធកាលកានាំងអេលកាលោមានាំងអតិតពីតតិយ៉ាងអតិតានាំងចតតថាងគោចរិយានាំងអនាទិជាភិក្ខុធ្វើភិក្ខាសទ្ធកាលកានាំងអេលកាលោមានាំងតតិយ៉ាងអតិតានាំងចតតថាងគោចរិយានាំងអ្នកវៀងសន្ធត្តង្ការបយៈនិសកីយ៉ាងបច្ចិតតិយ៉ាងកាលបើភិក្ខុឲ្យគេធ្វើសន្ធត្តថ្មីក៏បីយករោមជាងខ្មៅសុទ្ធ២ភិក្ខុរោមជាងសោ១ភិក្ខុជាភិក្ខុទី៣រោមជាងក្រហម១ភិក្ខុជាភិក្ខុទី៤បើភិក្ខុមិនយករោមជាងខ្មៅសុទ្ធ២ភិក្ខុរោមជាងសោជាភិក្ខុទី៣រោមជាងក្រហមជាភិក្ខុទី៤ទេហើយឲ្យគេធ្វើសន្ធត្តថ្មីសន្ធត្តនោះជានិសកីភិក្ខុនោះត្រូវអាបត្តិបច្ចិតតិយ៉ាអ្នកវៀងបណ្ឌភិក្ខុណាសន្ធត្តង្ការាពេលថ្វាយឆព្យសានិធិរេតាពេងអរេអ្នកជាឆន្ទងវាសានងតាំងសន្ធត្តង្វិសច្ចិតវាវិអវិសច្ចិតវាវិអញ្ញងអ្នកវៀងសន្ធត្តង្ការាបយៈអញ្ញត្រភិក្ខុសមតិយានិសកីយ៉ាងបច្ចិតតិយ៉ាងបើភិក្ខុឲ្យគេធ្វើសន្ធត្តថ្មីក៏បីប្រើប្រាស់ឲ្យដល់6ឆ្នាំបើមិនទាន់ដល់6ឆ្នាំទេភិក្ខុលះចោលសន្ធត្តនោះក្តីមិនលះក្តីឲ្យគេធ្វើសន្ធត្តថ្មីដល់តែទៀតវាលែងតែភិក្ខុដែលបានសមតិអំពីសងសន្ធត្តនោះជានិសកីភិក្ខុនោះត្រូវអាបត្តិបច្ចិតតិយ៉ានិស័យតអ្នកសន្ធត្តង្បណភិក្ខុណាការយៈមានេអ្នកបុរាណសន្ធត្តសសមន្តសុគតវិតតិអាទិតពាតុពន្នករណាយៈអនាទិជាភិក្ខុបុរាណសន្ធត្តសសមន្តសុគតវិតតិអ្នកវាំងនិស័យតអ្នកសន្ធត្តង្ការបយៈនិសកីយ៉ាងបច្ចិតតិយ៉ាងកាលបើភិក្ខុឲ្យគេធ្វើសន្ធត្តសម្រាប់ទ្របអង្គុយក៏បីយកសន្ធត្តចាស់មួយចាំអំព្រះសុគតដោយជំនាញមកសំផងដើម្បីនឹងធ្វើសន្ធត្តថ្មីនោះឲ្យអន់ពណ៌បើភិក្ខុឲ្យគេធ្វើនិស័យតអ្នកសន្ធត្តថ្មីមិនយកសន្ធត្តចាស់មួយចាំអំព្រះសកុតដោយជុំវិញមកសំលៀងនឹងសន្ធត្តថ្មីផងទេសន្ធត្តនោះជានិសកីភិក្ខុនោះត្រូវអាបត្តិបច្ចិតតិយៈភិក្ខុណោបនេវៈអធិនមេកបដិបណ្ណសអេលកលោមានិឧបច្ចយងអាកង្ខមានេអ្នកភិក្ខុណាបដកៈហេតពានិបដកៈហេតវតិយោចៈអ្នកបរមង្សហដ្ឋាហារេតពានិអសន្តេហារកេតតោចេឧត្តរង្ហរយៈអសន្តេបិហារកេនិសកីយ៉ាងបច្ចិតតិយ៉ាងបើមានរោមជាមទាំងឡាយកើតឡើងដល់ភិក្ខុអ្នកដើរផ្លូវឆ្ងាយកាលបើភិក្ខុចង់បានក៏កប់បីទទួលយកចោះលុះទទួលហើយបើមិនមានអ្នកយកទៅឲ្យទេក៏បីនាំយកទៅដោយដៃខ្លួនឯងយ៉ាងឆ្ងាយបំផុតបានត្រឹម3យោជបើនាំយកឲ្យលើសពីកណាត់នោះទៅទាំងអ្នកនាំយកទៅឲ្យក៏គ្មានរោមជាមនោះជានិសកីភិក្ខុនោះត្រូវអាបត្តិបច្ចិតតិយៈយោបណ្ណភិក្ខុអញ្ញតិកាយភិក្ខុនយៈអិលកលោមានិធោវាបយវៈរជាបយវៈវិជ្ជដាបយវៈនិសកីយ៉ាងបច្ចិតតិយ៉ាងភិក្ខុណាមួយប្រើភិក្ខុនៃមិនមែនជាញាតឲ្យលៀងក្តីឲ្យជ្រលោះក្តីឲ្យសិតឬត្រដោះនៅរោមជាមទាំងឡាយរោមជាមនោះជានិសកីភិក្ខុនោះត្រូវអាបត្តិបច្ចិតតិយៈយោបណ្ណភិក្ខុជាតរូបរចតាំងអកណហយវៈអកណហបយវៈឧបនខតាំងវាសាតិយយៈនិសកីយ៉ាងបច្ចិតតិយ៉ាងភិក្ខុណាមួយតទួលខ្លួនឯងក្តីប្រាគេឲ្យតទួលក្តីនៅមាសប្រាក់ឬមួយត្រេកអចំពោះមាសប្រាក់ដែលគេទុកដាក់ឲ្យមាសប្រាក់នោះជានិសកីភិក្ខុនោះត្រូវអាបត្តិបច្ចិតតិយ៉ាយោបណ្ណភិក្ខុនានបការកังរូបិយសង្វហារង្សមាបច្ចយនិសកីយ៉ាងបច្ចិតតិយ៉ាងភិក្ខុណាមួយប្រព្រឹត្តទិញដូរដោយរូបិយមានប្រការផ្សេងៗវត្ថុដែលទិញដូរមកនោះជានិសកីភិក្ខុនោះត្រូវអាបត្តិបច្ចិតតិយ៉ា
យោបណ្ណភិក្ខុនានបការកាំងកយវិកយ៉ាងសម្មាបច្ចយៈនិសក្ខិយ៉ាងបច្ចតិយ៉ាងភិក្ខុណាមួយប្រព្រឹត្តទិញដូររបស់មានប្រការតែងៗរបស់នោះជានិសក្ខិភិក្ខុនោះត្រូវអបត្តិបច្ចតិយៈកោសយវៈកោទុតិយោកោសយវៈទី2ចប់ចសាហបរមង្អតិរេកបតោធិរេតពោតាំងអតកម្មយតោនិសកិយ៉ាងបច្ចតិយ៉ាងភិក្ខុត្រូវទុកអតរេកបាទយ៉ាងយូរបំផុតបានត្រឹម10ថ្ងៃបើទុកឲ្យកន្លងហួសពីនោះទៅបាទនោះជានិសកិភិក្ខុនោះត្រូវអបត្តិបច្ចតិយៈយោបណ្ណភិក្ខុឧអ្នកបញ្ចពន្ធនេអ្នកបតេអ្នកអញ្ញងអ្នកវៀងបតាំងចេតាបាយៈនិសកិយ៉ាងបច្ចតិយ៉ាងតេណភិក្ខុណាសោបតោភិក្ខុបរិសាយៈនិសច្ចិតពោយោចតសាភិក្ខុបរិសាយៈបតៈបរិយន្តោសោចតសភិក្ខុណោបតិតពោអយន្តេភិក្ខុបតោយវៈភេតនិយៈធិរេតពោតេអញ្ញងតតហសមេចេភិក្ខុណាមួយមានបាទមានចំណងគឺស្នាមព្រះមិនតនគ្រប់5អន្លើឲ្យគេរកបាទមិនទៀតបាទនោះជានិសកិភិក្ខុនោះត្រូវអាបាទបច្ចតិយៈភិក្ខុនោះត្រូវលះបង់បាទនោះក្នុងភិក្ខុបរិស័ទបាទណាជាទីបំផុតរបស់ភិក្ខុបរិស័ទនោះភិក្ខុដែលសង់បានសន្មតត្រូវប្រគល់បាទនោះឲ្យដល់ភិក្ខុនោះដោយពាក្យថាមនាលភិក្ខុនេះជាបាទរបស់លោកហើយលោកត្រូវប្រើប្រាស់ត្រាតែបែចោះនេះជាសម្មិច្ចកម្មក្នុងការលះបង់បាទនោះយានីខោបណ្ឌតានិគិលានានាងភិក្ខុនាមបដិសាយៈនិយានីភេសជ្ជានិស័យថៃទាំងសពៈអ្នកវៈនិតាំងទេលំមធុផានេតាំងតានិបដកៈហេតវាសតាហបរមង្សនិធិការកម្មបរិភញ្ចិតពានិតាំងអតកម្មយតោនិសកិយ៉ាងបច្ចតិយ៉ាងភេសជ្ជៈណាមួយដែលពួកភិក្ខុមានជំងឺក៏បីឆាន់បានភេសជ្ជៈទាំងនោះគឺទឹកដោះរាវទឹកដោះខាប់ប្រេងទឹកឃ្មុំស្ករអំពៅភិក្ខុទទួលភេសជ្ជៈទាំងនោះហើយគួរទុកឆាន់យ៉ាងយូរបំផុតបានត្រឹម7ថ្ងៃបើទុកឲ្យកន្លងហួសពីនោះទៅភេសជ្ជៈទាំងនោះជានិសកិភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាមានសោសេសោកមហានន្តិភិក្ខុណាវសិកសាដេកច័យវរង្គបរិយេសិតពេញអធិយមានសោសេសោកមហានន្តិកថានិវិសេតពេញអរេណជេមានសោសេសោកមហានន្តិវសិកសាដេកច័យវរង្គបរិយេសយអរេណថមានសោសេសោកមហានន្តិកថានិវិសយនិសកិយ៉ាងបច្ចតិយ៉ាងភិក្ខុដឹងថាកមហរដូវនៅសល់មួយខែទៀតគប្បីស្វែងរកសាដេកច័យវសម្រាប់ងូតទឹកភ្លៀងបានដឹងថាកមហរដូវនៅសល់កន្លះខែទៀតគប្បីធ្វើឲ្យស្រេចហើយប្រើប្រាស់បើភិក្ខុដឹងថានៅមិនទាន់ដល់ខែមួយជាខាងចុងនៃកំហៈរដូវទេហើយស្វែងរកសាដេកចៃវសម្រាប់ងូតទឹកភ្លៀងដឹងថាមិនទាន់ដល់កន្លះខែជាខាងចុងនៃកំហៈរដូវទេក៏ធ្វើឲ្យស្រេចហើយប្រើប្រាស់សាដេកចៃវនោះជានិសកិភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈយោបញ្ញាភិក្ខុភិក្ខុសសមាំងចៃវរង្គតវៈកុបិតោអនត្តមេណោអច្ឆន្តយវាអច្ឆន្តាបាយវានិសកិយ៉ាងបច្ចតិយ៉ាងភិក្ខុណាមួយឲ្យចៃវដល់ភិក្ខុផងគ្នាដោយខ្លួនឯងហើយខឹងអន់ចិត្តដណ្ដាំយកមកវិញក្តីប្រាគេឲ្យដណ្ដាំយកមកវិញក្តីចៃវនោះជានិសកិភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈយោបណ្ណភិក្ខុសមាំងសត្តាំងវិញ្ញាបេតវាតន្តវាយេហិចៃវរង្គវិយាបាយៈនិសកិយ៉ាងបច្ចតិយ៉ាងភិក្ខុណាមួយសូមអំបោះមកដោយខ្លួនឯងហើយឲ្យពួកជាងដំបានបានចៃវរឲ្យចៃវរនោះជានិសកិភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈភិក្ខុបនេវៈឧទ្ទិសអញ្ញាតកោកហបតិវិកហបតានៃវាតន្តវាយេហិចៃវរង្គវិយាបាយៈតត្រជាសោភិក្ខុបពេអបវារេតោតន្តវាយេឧបសង្កមត្វាចៃវរេវិកបង្អបច្ចយៈអ៊ីទាំងខោអាវុសោចៃវរង្គញាងឧទ្ទិសវិយតេអាយតัญចករថវត្ថតัญចអបិតัญចសុវិតัญចសុបវាយិតัญចសុវិលេខតัญចសុវិតច្ឆេតัญចករថអពេវនិមមៈយ៉ាងពេអាយស្មន្តានាំងកេញ្ចិមត្តាំងអនុបត្តិជាយាមិតេ
អេវញ្ចសោភិក្ខុវត្តវាកិញ្ចិមត្តំអនុបតច្ចយៈអន្តមសោបណ្ឌបតមត្តំពិនិសកិយំបច្ចតិយំកហបតិក្តីកហបតានៃក្តីមិនមែនជាញាតគេឲ្យពួកជាងដំបានច្បាញ់ចៃវរចំពោះភិក្ខុបាភិក្ខុនោះដែលអ្នកម្ចាស់ចៃវរគេពំបានបវារណាមកអំពីមុនក្នុងរឿងចៃវរនោះទេអាចហ៊ានចូលទៅរកពួកជាងដំបានហើយដល់នៅកិរិយាកំណត់ក្នុងចៃវរថាមនាលអ្នកមានអាយុទាំងឡាយចៃវរនេះគេឲ្យច្បាញ់ចំពោះអាត្មាអ្នកទាំងឡាយចូលធ្វើឲ្យវែងផងឲ្យទូលាយផងឲ្យមានសាច់ញាកផងឲ្យស្មើល្អផងរឹតឲ្យតាំងល្អផងចូលត្រដាស់គួតឲ្យល្អផងចូលសិតឲ្យល្អផងសំអាត្មាថែមរង្វាន់បន្តិចបន្តួចឲ្យដល់អ្នកទាំងឡាយភិក្ខុនោះលោកនិយាយយ៉ាងនេះហើយក៏ថែមរង្វាន់បន្តិចបន្តួចឲ្យគេដោយហើយទៅសំបីត្រឹមតែអាហារបណ្ឌបត្តិចៃវរនោះជានិស្សកិភិក្ខុនោះត្រូវអាបត្តិបច្ចតិយាតេសាហានាកតង្កតិកតេមាសិបណ្ណមភិក្ខុណោបនេវៈអច្ឆេកច្ចៃវរังឧបច្ចយៈអច្ឆេកំមញ្ញមាននេនភិក្ខុណាបដកៈហេតាពំបដកៈហេតវាជីវៈច្ឆេវរកលសមយានិខេបតពំតតោជាឧតរនិខេបយៈនិសកិយំបច្ចតេយំនៅខ្វះ10ថ្ងៃទៀតនឹងដល់ថ្ងៃពេញបរមីខែកដកដែលជាខែទី3នៃវស្សានរដូវបាអច្ឆេកច្ចៃវរកាត់ឡើងដល់ភិក្ខុសំកល់ថាជាអច្ឆេកច្ចៃវរក៏3ទទួលទៅបានលុះទទួលហើយក៏3ទុកដាក់ដល់រាប់ដល់អស់សម័យនៃចៃវរកាលបើទុកឲ្យយូរហួសកំណត់នោះទៅចៃវរនោះជានិស្សកិភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈឧបវាសង្ខោបនៈកតិកបណ្ឌមញ្ញានិខោបនៈតានិអរញ្ញកានិសេនាសនានិសាសង្កសម្មតានិសបដិធយានិតថារូបេសភិក្ខុសេនាសនេសវិហរន្តោអង្កង្ខមានោតិនងចៃវរានងអញ្ញតរងចៃវរងអន្តរខរេនិខេបយសិយាចតសភិក្ខុណកោចិទេវបច្ចយោទេនចៃវរេនវបវាសយៈចារតបរមន្តេអ្នកភិក្ខុណាទេអ្នកចៃវរេអ្នកវបវៈសិតពានតតោជាឧត្តរឹងវបវៈសាយៈអញ្ញត្រភិក្ខុសម្មតិយានិសកិយំបច្ចតិយំកាលបើភិក្ខុនៅចាំវស្សារួចហើយលុះដល់មកថ្ងៃពេញបរមីខែកដកដែលជាខែទីបំផុតនៃវស្សានរដូវសេនាសនៈទាំងឡាយណាមួយដែលតាំងនៅក្នុងព្រៃដែលគេស្រមត់ថាជាទីមានសេចក្តីរង្គាលដែលមានភ័យចំពោះមកកាលបើភិក្ខុនៅក្នុងសេនាសនៈទាំងឡាយមានសភាពដូច្នោះបើមានបំណងក៏បីទុកបណ្ដាចៃវរទាំង3ចៃវរណាមួយក្នុងចន្លោះផ្ទះបានប្រសិនបើភិក្ខុមានហេតុអ្វីមួយលំមឲ្យនៅប្រាសចៃវរនោះភិក្ខុនោះត្រូវនៅប្រាសចៃវរនោះយ៉ាងយូរបំផុតបានត្រឹម6រាត្រីបាននៅប្រាសចៃឲ្យហួសពីកំណត់នោះទៅវាលែងតែភិក្ខុដែលបានសម្មតិអំពីសង្ចៃវរនោះជានិស្សកិភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈយោបណ្ណភិក្ខុជាអ្នកសង្ឃិកាំងលៀភាំងបរិណតាំងអត្តណោបរិណាមយៈនិសកិយំបច្ចតិយំភិក្ខុណាមួយកាលដឹងហើយបងអោននៅលៀបដែលគេបំរុងនឹងបងអោនទៅដើម្បីសង់មកដើម្បីខ្លួនវិញលៀបនោះជានិសកិភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈបតវៈកោតតិយោបតវៈទី3ចប់អតតហខោអយស្មន្តោតង្សនិស្សកិយាបច្ចតិយធម្មាតថាយស្មន្តេបច្ឆាមិកច្ចដ្ឋបរិសទ្ធាទុតិយំពេបច្ឆាមិកច្ចដ្ឋបរិសទ្ធាតតិយំពេបច្ឆាមិកច្ចដ្ឋបរិសទ្ធាបរិសទ្ធេថាយស្មន្តោតស្មតន្ហិអេវៈមេតង្ធិរិយមិនិស្សកិយាបច្ចតិយានិធេតាបបលោកអ្នកមានអាយុទាំងឡាយអបັດមុននិស្សកិយាបច្ចតិយទាំង30ខ្ញុំព្រះករុណាបានសម្ដែងរួចហើយខ្ញុំព្រះករុណាសូមទូលលោកអ្នកមានអាយុទាំងឡាយក្នុងអបັດទាំងនោះលោកទាំងឡាយជាអ្នកបរិសទ្ធហើយឬខ្ញុំព្រះករុណាសូមទូលជាគម្រប់2ដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះករុណាសូមទូលជាគម្រប់3ដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬលោកអ្នកមានអាយុទាំងឡាយសត្វតែជាអ្នកបរិសុទ្ធក្នុងអាបត្តិទាំងនោះហើយព្រោះហេតុនោះបានជានៅស្ងៀមខ្ញុំព្រះករុណាសូមចាំទុកនៅហេតុនេះដោយកិរិយានៅស្ងៀមយ៉ាងនេះចប់អាបត្តិមុននេះសក្កិយបច្ចតិយៈឥមេខោបានាយស្មន្តទ្វេអ្នកវុតេបច្ចតិយៈធម្មាឧទេសង្អកេចហន្តេបបិលលោកអ្នកមានអាយុទាំងឡាយអាបត្តិបច្ចតិយៈទាំងឡាយ92នេះឯងមកកាន់អតេសម្បជាអ្នកមុសាវាទេបច្ចតិយំភិក្ខុពោទិកោហកដោយដឹងខ្លួនត្រូវអាបត្តិបច្ចតិយៈអមសវាទេបច្ចតិយំភិក្ខុពោទិកចាក់ដោតត្រូវអាបត្តិបច្ចតិយៈ
ភិក្ខុបេសញ្ញេបច្ចតិយ៉ាងភិក្ខុពោលពាក្យញុះញង់ភិក្ខុផងគ្នាត្រូវអាបត្តិបច្ចតិយៈយោបណ្ណភិក្ខុអនុបសម្បណ្ណំបតិសោធម្មំវិជ័យបច្ចតិយ៉ាងភិក្ខុណាមួយបងរៀនធម៌ជាបត្តិចំពោះអនុបសម្បណ្ណភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈយោបណ្ណភិក្ខុអនុបសម្បណ្ណេអ្នកឧត្តរិវិរតតិរតាំងសហតយ៉ាងកបិយបច្ចតិយ៉ាងភិក្ខុណាមួយសម្រេចការដេជាមួយនឹងអនុបសម្បណ្ណលើសពី2យប់ឬ3យប់ឡើងទៅភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាយោបណ្ណភិក្ខុមានតគិមេអ្នកសហសយ៉ាងកបិយបច្ចតិយ៉ាងភិក្ខុណាមួយសម្រេចការដេជាមួយនឹងមានតក្រៀមភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាយោបណ្ណភិក្ខុមានតគិមាសៈឧត្តរិឆបัญចវិជាហេធម្មំទេសយៈអញ្ញត្រវិញ្ញុនីពរិសវិកហេអ្នកបច្ចតិយ៉ាងភិក្ខុណាមួយសំដែងធម៌ដល់មានតក្រៀមលើសពី5ឬ6ម៉ាត់ឡើងទៅវាលែងតែមានបុរោះដែលដឹងក្តីនៅជាមួយផងភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាយោបណ្ណភិក្ខុអនុបសម្បណ្ណសឧត្តរិមនុស្សធម្មាអារោចយៈភូតស្មង្បច្ចតិយ៉ាងភិក្ខុណាមួយប្រាប់ឧត្តរិមនុស្សធម្មដល់អនុបសម្បណ្ណភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈព្រោះមានពិតមែនយោបណ្ណភិក្ខុភិក្ខុសតតថលាអបតង្អនុបសម្បណ្ណសអារោចយៈអញ្ញត្រភិក្ខុសម្មតិយ៉ាបច្ចតិយ៉ាងភិក្ខុណាមួយប្រាប់តតថលាបាត់របស់ភិក្ខុផងគ្នាដល់អនុបសម្បណ្ណវាលែងតែភិក្ខុដែលសង្សនមត់ឲ្យប្រាប់ភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈយោបណ្ណភិក្ខុបថវង្ខណៃយៈខណបៃយវាបច្ចតិយ៉ាងភិក្ខុណាមួយជីកខ្លួនឯងឬប្រាអ្នកដតីឲ្យជីកនៅផែនដីភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាមុសាវាទវៈកោបថាមោមុសាវាទវៈទី1ចប់ភូតគៀមមគ្គបាតបច្ចតាយៈបច្ចតិយ៉ាងភិក្ខុធ្វើភូតគៀមឲ្យវិនាសត្រូវអាបត្តិបច្ចតិយ៉ាអញ្ញវាទកេវិហេសកេបច្ចតិយ៉ាងភិក្ខុពលនៅពាក្យដតីឬធ្វើឲ្យសង្ឃបានសេចក្តីលំបាកត្រូវអាបត្តិបច្ចតិយ៉ាឧជាបណ្ណកេខយៈអ្នកកេបច្ចតិយ៉ាងភិក្ខុបង្កប់ភិក្ខុដតីឲ្យពលទៅភិក្ខុផងគ្នាឬតេះដៀលភិក្ខុផងគ្នាខ្លួនឯងត្រូវអាបត្តិបច្ចតិយ៉ាយោបណ្ណភិក្ខុសង្ឃិកំមញ្ញំវាបៃថងវាភិសង្ឃវាកោឆាងវាអាចោកាសេសន្ធរដ្ឋវាវាសន្ធរាពេធ្វាវាតាំងបកមន្តនេវៈឧទ្ធរយៈអ្នកឧទ្ធរិបយៈអានាបោឆាងវាកេឆយៈបច្ចតិយ៉ាងភិក្ខុណាមួយលៀនសន្ធឹងខ្លួនឯងឬឲ្យគេលៀនសន្ធឹងនៅក្រៅក្តីតាំងក្តីពុក្តីកៅអីក្តីដែលជារបស់សំក្នុងទីវាលហើយកាលនឹងដើរចេញទៅមិនបានរើមកទុកដាក់មិនបានប្រើគេឲ្យរើមកទុកដាក់នៅគ្រឿងសេនាសន្តានោះឬឥតបានប្រាប់អ្នកដតេស្រាប់តែដើរចេញទៅភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាយោបណ្ណភិក្ខុសង្ឃិកេវិហិរេសាយ៉ាងសន្ធរដ្ឋវាវាសន្ធរាពេធ្វាវាតាំងបកមន្តនេវៈឧទ្ធរយៈអ្នកឧទ្ធរិបយៈអានាបោឆាងវាកេឆយៈបច្ចតិយ៉ាងភិក្ខុណាមួយក្រៅឬប្រើគេឲ្យក្រៅនៅកំរាលសម្រាប់ដេកក្នុងវិហារជារបស់សង្ឃហើយកាលនឹងដើរចេញទៅមិនបានរើមកទុកដាក់មិនបានប្រើគេឲ្យរើមកទុកដាក់នៅគ្រឿងសេនាសនៈនោះឬឥតបានប្រាប់អ្នកដតីស្រាប់តែដើរចេញទៅភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាយោបណ្ណភិក្ខុសង្ឃិកេវិហារេជានាងពពុបកតាំងភិក្ខុអនុបកខជ្ជសយ៉ាងកបិយយសសម្ពាធោភវិសតិសោបកមេសតិតិអេតតេវៈបច្ចយ៉ាងករត្វាអនញ្ញំបច្ចតិយ៉ាងភិក្ខុណាមួយកាលដឹងហើយចូលទៅជ្រៀតបៀតភិក្ខុដែលចូលទៅនៅមុនហើយសម្រាប់នៅទីដេកក្នុងវិហាររបស់សង្ឃដោយគិតថាភិក្ខុណាមានសេចក្តីចង់អៀតចង់អល់ភិក្ខុនោះនឹងចេញទៅចាប់ធ្វើនៅសេចក្តីជ្រៀតបៀតនោះឯងឲ្យជាបច្ច័យពុំមែនហេតុដតីឡើយភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាយោបណ្ណភិក្ខុភិក្ខុគោបេតោអនត្តមេដោសង្ឃិកាវិហារានិកថយវានិកតហិបយវាបច្ចតិយ៉ាងភិក្ខុណាមួយមានចិត្តក្រោកខឹងនឹងភិក្ខុផងគ្នាឲ្យຕົងទៀងខ្លួនឯងឬប្រើគេឲ្យຕົងទៀងចេញចាក់វិហាររបស់សង្ឃភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាយោបណ្ណភិក្ខុសង្ឃិកេវិហារេឧបរិវេហាសកតេយ៉ាអហិច្ចបាតកំមញ្ញំវាបៃថងវិ
ាអភិនិស័យតយវាអភិនិបច្ចយវាបច្ចតិយ៉ាងភិក្ខុណាមួយអង្គុយសង្កត់ឬដេកសង្កត់ដោយរហ័សនៅក្រែក្តីតាំងក្តីដែលមានជើងក្រន់តែសោកតក់ជាបណ្ដោះអាសន្នលើថ្នាក់ក្នុងវិហាររបស់សង្ឃភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈមហលក្ខង្បណ្ដាភិក្ខុណាវិហារង្ការយៈមានអ្នកយវៈទ្វារៈកោសាអក្យលដ្ឋបណាយៈអាលោកសន្ធិបរិកម្មយៈវត្តច្ឆតេនសបរិយាយ៉ាងអបហរតេធិតេអ្នកអកថាតពាំងតតោជាឧត្តរងអបហរតេបិធិតោអកថាហយៈបច្ចតិយ៉ាងកាលបើភិក្ខុឲ្យគេធ្វើវិហារធំគឺគាត់ធំដែលមានអាចារ្យគាត់បីបោកលៀបញយញយបានកំណត់ទីមានឱកាសត្រឹមតែសន្លឹកទ្វារនិងសន្លឹកបង្អួចដើម្បីទុកប្រើប្រាស់នៅទ្វារនិងដើម្បីបរិកម្មនៅសន្លឹកបង្អួចឯដំបូលភិក្ខុត្រូវស្ថិតនៅក្នុងទីដែលគ្មានដំណាំទៅប្រោះបានត្រឹម2 3ជាន់បើភិក្ខុប្រោះឲ្យច្រើនលើសពីកំណត់នោះទៅទុកជាស្ថិតនៅក្នុងទីដែលគ្មានដំណាំក៏គង់ត្រូវអាបត្តិបច្ចតិយ៉ាយោបណ្ណភិក្ខុជានាងសបានកាំងឧតកាំងវាតិនាងវាមតិកាំងវាសញ្ជាយវាសញ្ជាបិយវាបច្ចតិយ៉ាងភិក្ខុណាមួយកាលដឹងថាទឹកមានសត្វហើយស្រោចខ្លួនឯងឬប្រើគេឲ្យស្រោចនៅស្មៅឬដីភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាភូតគិមវៈកោទុតិយោភូតគិមវៈទី2ចប់យោបណ្ណភិក្ខុអសម្មតោភិក្ខុណយោអវតយៈបច្ចតិយ៉ាងភិក្ខុណាមួយដែលសំមិនបានសន្មត់ហើយទៅប្រដៅពួកភិក្ខុណីភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាសម្មតោបិជេភិក្ខុអថង្កតេសុរិយេភិក្ខុណយោអវតយៈបច្ចតិយ៉ាងភិក្ខុបានទុកជាសំបានសន្មត់ហើយក៏ដោយកាលបើព្រះអាទិត្យអស្ចដងកូនហើយទៅប្រដៅពួកភិក្ខុណីត្រូវអាបត្តិបច្ចតិយ៉ាយោបណ្ណភិក្ខុភិក្ខុនុបស្សយាឧបសង្កមត្វាភិក្ខុណយោអវតយៈអញ្ញត្រសមយបច្ចតិយ៉ាងតថាយ៉ាងសមយកិលានិហោតិភិក្ខុណីអញ្ញតថាសមយភិក្ខុណាមួយចូលទៅកាន់លំនៅរបស់ភិក្ខុណីហើយប្រដៅពួកភិក្ខុណីវាលែងតែមានសម័យភិក្ខុនុត្រូវអាបត្តិបច្ចតិយៈនេះជាសម័យក្នុងសិក្ខាបទនោះគឺភិក្ខុណីមានជំងឺនេះជាសម័យក្នុងសិក្ខាបទនោះយោបណ្ណភិក្ខុអេវង្វតយៈអមិសហេតុភិក្ខុភិក្ខុណយោអវតន្តិតិបច្ចតិយ៉ាងភិក្ខុណាមួយពលយ៉ាងនេះថាភិក្ខុទាំងឡាយប្រដៅពួកភិក្ខុនៃព្រោះហេតុតែអមីភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈយោបណ្ណភិក្ខុអញ្ញតិកាយភិក្ខុនៃយាចៃវរង្តតយៈអញ្ញត្របារិបត្តកាបច្ចតិយ៉ាងភិក្ខុណាមួយឲ្យចៃវរដល់ភិក្ខុនៃមិនមែនជាញាតវាលែងតែបដូរគ្នាភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈយោបណ្ណភិក្ខុអញ្ញតិកាយភិក្ខុនៃយាចៃវរង្តសប្បិយវាសត្យបាយវាបច្ចតិយ៉ាងភិក្ខុណាមួយដេកខ្លួនឯងឬប្រើគេឲ្យដេកនៅចៃវរឲ្យភិក្ខុនៃមិនមែនជាញាតភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈយោបណ្ណភិក្ខុភិក្ខុនៃយាសត្វថឹងសង្វិធិយៈកតិណមេកំបដិបច្ចយៈអន្តមេសោគិមន្តរំពេអញ្ញត្រសមយាបច្ចតិយំតថាយ៉ាងសមយោសដ្ឋកមនិយោហតិមគោសាសង្កសមតោសបដិភយោអញ្ញត្រតថាសមយោភិក្ខុណាមួយបបួលភិក្ខុណីដើរទៅកាន់ផ្លូវឆ្ងាយមួយជាមួយគ្នាដោយហើយទៅសំបីចន្លោះស្រុកមួយវេលែងតែមានសម័យភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈនេះជាសម័យក្នុងសិក្ខាបទនោះគឺផ្លូវដែលគួរនឹងទៅដោយមានគ្នាគ្នាជាពួកមួយដែលគេសន្មតថាប្រកបដោយសេចក្តីរងគៀសមួយដែលប្រកបដោយភ័យចំពោះមុខមួយនេះជាសម័យក្នុងសិក្ខាបទនោះយោបណ្ណភិក្ខុភិក្ខុនៃយ៉ាងសັດធឹងសង្វិធិយៈឯកណវੰងអភិរុហយៈឧទ្ធង្គាមិនិងវាអធោគាមិនិងវាអញ្ញត្រតិរយន្តរណាយបច្ចតិយំភិក្ខុណាមួយបបួលភិក្ខុនៃឡើងជីទុគមួយជាមួយគ្នាទៅច្រាស់ទៅក្តីទៅបណ្ដោយទៅក្តីវាលែងតែឆ្លងទៅទាំងភិក្ខុនោះត្រូវអាបត្តិបច្ចតិយាយោបណ្ណភិក្ខុជានាងភិក្ខុនៃបរិបាជិតំបន្ទបតំគុញ្ជយៈអញ្ញត្រពពេគិហិសមារម្ភាបច្ចតិយំភិក្ខុណាមួយកាលដឹងហើយឆានចង្ហាន់បណ្ឌបាដែលភិក្ខុនៃចាត់ចែងឲ្យវាលែងតែចង្ហាន់ដែលក្រហមបានប្រារព្ធជាមុនភិក្ខុនោះត្រូវអាបត្តិបច្ចតិយាយោបណ្ណភិក្ខុភិក្ខុនៃយាសដ្ឋឹងឯកោឯកាយរហោនិសច្ចាំងកបាយបច្ចតិយំភិក្ខុណាមួយសម្រេចនៅការអង្គុយក្នុងទីស្ងាត់ជាមួយនឹងភិក្ខុនៃតែម្នាក់នឹងម្នាក់ភិក្ខុនោះត្រូវអាបត្តិបច្ចតិយាអវត្តវៈកោតតិយោអវត្តវៈទី3ចប់អ
ភិលៀនេអ្នកភិក្ខុណាអេកោអវៈសថបណ្ឌោភញ្ជិតពោតតោជាអត្តរង្គញ្ជយបច្ចតេយ៉ាងភិក្ខុមិនមានជំងឺត្រូវឆាន់ចង្ហាន់បណ្ឌៈបាក់ក្នុងរងទានបានតែម្ដងបាយឆាន់ឲ្យលើសពីកំណត់នោះទៅត្រូវអាបត្តិបច្ចតេយ៉ាកណភោជនេអញ្ញត្រសមយ៉ាបច្ចតេយ៉ាងតថាយ៉ាងសមយ៉ាគិលៀនអ្នកសមយ៉ាជ័យវរៈទានអ្នកសមយ៉ាជ័យវរៈការសមយ៉ាអធិអ្នកកមអ្នកសមយ៉ានិវៀភិរុហណសមយ៉ាមហាសមយ៉ាសមណភេតសមយ៉ាអញ្ញងតថាសមយ៉ាភិក្ខុត្រូវអាបត្តិបច្ចតេយ៉ាព្រោះទទួលកណភោជនប្រងគ្នាវាលែងតែមានសម័យនេះជាសម័យក្នុងសិក្ខាបទនោះគឺសម័យដែលមានជំងឺមួយសម័យដែលគេឲ្យជ័យវរមួយសម័យដែលធ្វើជ័យវរមួយសម័យដែលដើរផ្លូវឆ្ងាយមួយសម័យដែលឡើងជិះទូកមួយសម័យដែលមានភិក្ខុច្រើនអង្គមួយសម័យនៃសមណភ័តមួយនេះជាសម័យក្នុងសិក្ខាបទដូបរំបរភោជនេអញ្ញត្រសមយ៉ាបច្ចតេយ៉ាងតថាយ៉ាងសមយ៉ាគិលៀនអ្នកសមយ៉ាជ័យវរៈទានអ្នកសមយ៉ាជ័យវរៈការសមយ៉ាអញ្ញតថាសមយ៉ាភិក្ខុត្រូវអាបត្តិបច្ចតេយ៉ាព្រោះឆានបរំបរភោជនគឺភោជនដែលគេនិមន្តខាងក្រោយវាលែងតែមានសម័យនេះជាសម័យក្នុងសិក្ខាបទនោះគឺសម័យដែលមានជំងឺមួយសម័យដែលគេឲ្យជ័យវរមួយសម័យដែលធ្វើជ័យវរមួយនេះជាសម័យក្នុងសិក្ខាបទនោះភិក្ខុបដេវកុលាំងឧបកតាំងពវេហេវាមន្ថេហេវាអភិហថងបវារយៈអកង្ខមានេណភិក្ខុណាវតិបតបោរាបដកហេតាពីតតោជាឧត្តរំបដកនហយៈបច្ចតេយ៉ាងវតិបតបោរេបដកហេត្វាតតោនីហរត្វាភិក្ខុហេសដ្ឋង្សង្វិភជិតាពាំងអយ៉ាងតថាសមេជេជនបវារណានៅភិក្ខុដែលចូលទៅកាន់ត្រកូលដោយនំទាំងឡាយក្តីដោយសត្វដូវទាំងឡាយក្តីដើម្បីនាំទៅបានតាមប្រាថ្នាភិក្ខុមានសេចក្តីត្រូវការត្រូវទទួលត្រឹមពេញ2 3បាត់បានបើទទួលឲ្យលើសពីកំណត់នោះទៅត្រូវអាបត្តិបច្ចតេយ៉ាភិក្ខុដែលបានទទួលនំឬសត្វដូវកំណត់ត្រឹមពេញ2 3បាត់ហើយត្រូវនាំយកអំពីទីនោះមកចែកជាមួយនឹងភិក្ខុទាំងឡាយការចែកនំឬសត្វដូវនេះជាសាមីជាកម្មក្នុងសិក្ខាបទនោះយកបណ្ណៈភិក្ខុផុតតាវៃបាវារេតោអនតិរតាំងខតនិយាមវាភោជនិយាមវាខតិយវាភញ្ជយវាបច្ចតេយ៉ាងភិក្ខុណាមួយឆានហើយបានហាមភោជនហើយទំពាសីក្តីបរិភោគក្តីនៅខតនិយាហាឬភោជនិយាហាដែលជាអនតិរតៈភិក្ខុនោះត្រូវអាបត្តិបច្ចតេយ៉ាយកបណ្ណៈភិក្ខុភិក្ខុផុតតាវឹងបាវារេតាំងអនតិរតេអ្នកខតនិយាអ្នកវាភោជនិយាអ្នកវាអភិហថងបវារយៈហន្តៈភិក្ខុខតវាភញ្ជវាតិជានាងអាសាតនីពេលខោផុតតាស្មឹងបច្ចតេយ៉ាងភិក្ខុណាមួយនាំផុតទៅបវារណាបង្ខំភិក្ខុដែលឆានហើយហាមផុតហើយដោយខតនិយាហាឬភោជនិយាហាដែលជាអនតិរតៈដោយពាក្យថាហោភិក្ខុលោកចូលទំពាសីក្តីចូលបរិភោគក្តីកាលបាត់ដឹងហើយរំពេចរកទោសនិមិត្តតែភិក្ខុនោះឆានហើយភិក្ខុនោះត្រូវអាបត្តិបច្ចតេយ៉ាយកបណ្ណៈភិក្ខុវិការលេខាតនីយ៉ាងវាភោជនិយ៉ាងវាខតយវាភញ្ជយវាបច្ចតេយ៉ាងភិក្ខុណាមួយទំពាសីក្តីបរិភោគក្តីនៅខតនិយាហាឬភោជនិយាហាក្នុងពេលវិការភិក្ខុនោះត្រូវអាបត្តិបច្ចតេយ៉ាយកបណ្ណៈភិក្ខុសន្និធិការកាំងខតនិយ៉ាងវាភោជនិយ៉ាងវាខតយវាភញ្ជយវាបច្ចតេយ៉ាងភិក្ខុណាមួយទំពាសីក្តីបរិភោគក្តីនៅខតនិយាហាឬភោជនិយាហាដែលខ្លួនទុកដាក់ឲ្យកំណងរាត្រីភិក្ខុនោះត្រូវអាបត្តិបច្ចតេយ៉ាយានិខោបណ្ណតានិបណ្ណិតភោជនានិស័យយថៃទាំងសពិអ្នកវនិតាំងទេឡាំងមធុផានិតាំងមជ្ឈោមង្សង្ខេរង្គតិយកបណ្ណភិក្ខុអេវរូបានិបណ្ណិតភោជនានិអគិលានោអត្តណោអដ្ឋាយវិញ្ញាបេត្វាបញ្ចយបច្ចតេយ៉ាងបណ្ណិតភោជនទាំងឡាយណាមួយបណ្ណិតភោជនទាំងនោះគឺទឹកដោះខ្លាទឹកដោះខាប្រេងទឹកខ្មុំស្ករអំពើត្រីសាច់ទឹកដោះស្រស់ទឹកដោះជូរភិក្ខុណាមួយគ្មានជំងឺសូមបណ្ណិតភោជនទាំងឡាយមានសភាពយ៉ាងនេះដើម្បីប្រយោជន៍ខ្លួនហើយឆានភិក្ខុនោះត្រូវអាបត្តិបច្ចតេយ៉ាយកបណ្ណភិក្ខុអតនញ្ញមុខទ្វារังអាហារังអាហរយៈអញ្ញត្រឧតកតន្តបោណាបច្ចតេយ៉ាងភិក្ខុណាមួយលេបនៅអតនិហាតាមទ្វារមាត់វាលែងតែទឹកនឹងជើស្ទន់ភិក្ខុនោះត្រូវអាបត្តិបច្ចតេយ៉ាពុជិនវគោចតតថោពុជិនវទី4ចប់យកបណ្ណភិក្ខុអជិលកសវិបរិពាជាកសវិបរិពាជាកាយវាសហថាខតនិយាមវាពុជិនយ៉ាងវាតតយបច្ចតេយ៉ាងភិក្ខុណាមួយឲ្យខតនិយាហាឬពុជិនយាហាដល់អាចារ្យក្តីបរិពាជួក្តីបរិពាជាកាក្តីដោយដៃរបស់ខ្លួនភិក្ខុនោះត្រូវអាបត្តិបច្ចតេយ៉ាយកបណ
ណៈភិក្ខុភិក្ខុអេវង្វតយៈអេហាវុសោគាមង្វៀននិគិមង្វៀបណ្ឌាយៈបវៈសេសាមតិតសតិពេតវាវិអតិពេតវាវិអយោជយៈកេឆាវុសោអ្នកមេតយាសតថង្កថាវិនិស្សជាវិផាសោហោតេអេកកសមេកថាវិនិស្សជាវិផាសោហោតេតេអេតតេវបច្ចយ៉ាងការដ្ឋវាអនញ្ញបច្ចតេយ៉ាងភិក្ខុណាមួយនិយាយនឹងភិក្ខុផងគ្នាយ៉ាងនេះថាមានអាវុសោលោកចូលមកយើងទាំងឡាយនឹងចូលទៅកាន់ស្រុកឬនិគមដើម្បីបណ្ឌាបានហើយឲ្យគេឲ្យឬមិនឲ្យគេឲ្យអ្វីបីដល់ភិក្ខុនោះហើយបញ្ជូនឲ្យត្រឡប់ទៅវិញដោយព្រះថាមានអាវុសោលោកចូលទៅវិញចោះខ្ញុំនិយាយឬអង្គុយជាមួយនឹងលោកមិនសប្បាយទេខ្ញុំនិយាយឬអង្គុយតែម្នាក់ឯងស្រួលជាងធ្វើនៅហេតុនោះឯងឲ្យជាបច្ច័យពុំមែនហេតុដល់តែឡើយភិក្ខុនោះត្រូវអាបត្តិបច្ចតេយៈយោបណ្ណភិក្ខុសភោជនេកុលេអនុបខជ្ជនិសច្ចាំកបយបច្ចតេយំភិក្ខុណាមួយចូលរករៀនទៅសម្រាប់ការអង្គុយនៅក្នុងត្រកូលដែលមានតែជន2អ្នកគឺប្តីនិងប្រពន្ធភិក្ខុនោះត្រូវអាបត្តិបច្ចតេយៈយោបណ្ណភិក្ខុមេតោគាមេអ្នកសត្ថងរហោបដិឆានេអាសត្តេនិសច្ចាំកបយបច្ចតេយំភិក្ខុណាមួយសម្រាប់ការអង្គុយនៅលើអាសនៈជាទីស្ងាត់កំបាំងជាមួយនឹងមេតោគ្រាមភិក្ខុនោះត្រូវអាបត្តិបច្ចតេយៈយោបណ្ណភិក្ខុមេតោគាមេអ្នកសត្ថងឯកោឯកាយៈរហោនិសច្ចាំកបយបច្ចតេយំភិក្ខុណាមួយសម្រាប់ការអង្គុយក្នុងទីស្ងាត់ជាមួយនឹងមេតោគ្រាមតែម្នាក់នឹងម្នាក់ភិក្ខុនោះត្រូវអាបត្តិបច្ចតេយៈយោបណ្ណភិក្ខុនិមន្តតោសភិតតោសមាណោសន្តង្ខិក្ខុងអនាបច្ឆាបុរេភិតតាំងវាបច្ឆាភិតតាំងវាកុលេសុចារតាំងអបច្ចយៈអញ្ញត្រសមេយ៉ាបច្ចតេយំតថាយ៉ាងសមេយ៉ោចេវរៈទានសមេយ៉ោចេវរៈការសមេយ៉ោអាយ៉ាងតថាសមេយ៉ោភិក្ខុណាមួយបានទទួលនិមន្តគេហើយជាអ្នកមានផាត់ហើយមិនបានលាឬប្រាប់ភិក្ខុផងគ្នាដែលមាននៅហើយដល់នៅការត្រាច់ទៅក្នុងត្រកូលទាំងឡាយក្នុងពេលមុនផាត់ក្តីក្រោយផាត់ក្តីវាលែងតែមានសម័យភិក្ខុនោះត្រូវអាបត្តិបច្ចតេយនេះជាសម័យក្នុងសិក្ខាបទនោះគឺសម័យដែលគេឲ្យចេវមួយសម័យដែលធ្វើចេវមួយនេះជាសម័យក្នុងសិក្ខាបទនោះអគិលានេនៈភិក្ខុណាចតមាសបច្ចយបវារណាសតិតពាអញ្ញត្រពុណបវារណាយអញ្ញត្រនិជ្ជបវារណាយតតោជាអត្តរងសតិយយៈបច្ចតេយំភិក្ខុមិនមានជំងឺត្រូវត្រេកអរនឹងការបវារណាដោយបច្ច័យកំណត់ត្រឹម4ខែវាលែងតែគេបានបវារណាថែមទៀតវាលែងតែគេបានបវារណាជានិច្ចបើត្រេកអរឲ្យលើសពីកំណត់នោះទៅត្រូវអាបត្តិបច្ចតេយៈយោបណ្ណភិក្ខុអុយតាំងសេនាងទេសនាយកេចហយៈអញ្ញត្រតថារូបបច្ចយបច្ចតេយំភិក្ខុណាមួយទៅដើម្បីមើលកងតបដែលគេលើកចេញទៅវាលែងតែមានហេតុមានសភាពដូច្នោះភិក្ខុនោះត្រូវអាបត្តិបច្ចតេយៈសិយាចតសភិក្ខុណោក៏ជាទេវបច្ចយោសេនាងកមនិយវិរតតិរតតេនភិក្ខុណាសេនាយវសិតពេញតតោជាអត្តរងវសយបច្ចតេយំបើភិក្ខុនោះមានហេតុអ្វីមួយគួរនឹងទៅកាន់កងតបភិក្ខុនោះត្រូវនៅក្នុងកងតបបាន7រាត្រីឬ3រាត្រីបាននៅឲ្យលើសពីកំណត់នោះទៅត្រូវអាបត្តិបច្ចតេយៈវិរតតិរតតញ្ជេភិក្ខុសេនាយវសមាណោអយោធិកាំងវាពលៀងកាំងវាសេនាភ្យូហាំងវាអនិកតេសនាងវាកេជ័យបច្ចតេយំកាលបើភិក្ខុនៅក្នុងកងតបកំណត់2រាត្រី3រាត្រីឲ្យទៅកាន់ទីដែលគេច្បាំងគ្នាក្តីទីដែលគេត្រួតពលក្តីទីតាំងនៅនៃកងតបក្តីទីសម្រាប់ចាត់4តបក្តីត្រូវអាបត្តិបច្ចតេយៈអចលកវៈកោបัญចមោអចលកវៈទី5ចប់តរាមេរយបានេបច្ចតេយំភិក្ខុផសុរានិងមេរាយត្រូវអាបត្តិបច្ចតេយៈអង្គុលិបតោតកេបច្ចតេយំភិក្ខុចក្រលេខប្រឡែងគ្នាដោយចលួនគឺម្រាមដៃត្រូវអាបត្តិបច្ចតេយៈឧតកេហសធម្មេបច្ចតេយំភិក្ខុលេងទឹកត្រូវអាបត្តិបច្ចតេយៈអនាតរិយេបច្ចតេយំភិក្ខុមិនអើពើត្រូវអាបត្តិបច្ចតេយៈយោបណ្ណភិក្ខុភិក្ខុផង្សាបយៈបច្ចតេយំភិក្ខុណាមួយបានឡាយភិក្ខុផងគ្នាភិក្ខុនោះត្រូវអាបត្តិបច្ចតេយៈយោបណ្ណភិក្ខុអគិលានោវិស័យវនីពេខោចោតង្សមាតហិយវិសមាតហាបយវិអញ្ញត្រតថារូបបច្ចយបច្ចតេយំភិក្ខុណាមួយមិនមានជំងឺមានបំណងនឹងអង្គភ្លើងហើយបង្កាត់ភ្លើងខ្លួនឯងក្តីប្រាគេឲ្យបង្កាត់ក្តីវាលែងតែមានហេតុមានសភាពដូច្នោះភិក្ខុនោះត្រូវអាបត្តិបច្ចតេយៈយោបណ្ណភិក្ខុអរេណដ្ឋមាសង
នហយយៈអញ្ញត្រសមយាបច្ចតយំតថាយ៉ាងសមយោទិយធោមាសោសេសោកមហានន្តិវសន្នសពថាបោមាសោអេចតេអដ្ឋតយមាសោអុនហសមយោបរិលាហសមយោគិលានសមយោកម្មសមយោអធិនកមសមយោវេតវុទ្ធិសមយោអយ៉ាងតថាសមយោភិក្ខុណាមួយមិនទាន់ដល់កំណត់កលខែហើយងូតទឹកវាលែងតែមានសម័យភិក្ខុនោះត្រូវអាបត្តិបច្ចតយៈនេះជាសម័យក្នុងសិក្ខាបទនោះគឺមួយខែកន្លះដល់សេះខាងចុងនៃកមហរដូវមួយខែខាងដើមនៃវសន្នរដូវរួមខែទាំងនេះត្រូវជា2ខែកន្លះហៅថាសម័យក្តៅសម័យស្អុះស្អាប់សម័យដែលមានជំងឺសម័យដែលធ្វើការងារសម័យដែលដាប់ផ្លូវឆ្ងាយសម័យដែលមានខ្យល់និងភ្លៀងនេះជាសម័យក្នុងសិក្ខាបទនោះអ្នកវាងបណៈភិក្ខុណៃចៃវរលាភេអ្នកតំណាងតពន់អ្នកករណានងអញ្ញតរាងតពន់អ្នកករណងអតិតពេញនីឡងវាកតមៀងវាកាលសម្មងវាអណាតិជេភិក្ខុតំណាងតពន់អ្នកករណានងអញ្ញតរាងតពន់អ្នកករណងអ្នកវាងចៃវរាងបរិភញ្ញជាយបច្ចតិយ៉ាងភិក្ខុបានចៃវរថ្មីមកហើយក៏បីកាន់យកនៅវត្ថុសម្រាប់ធ្វើឲ្យខូចពណ៌បីយ៉ាងវត្ថុសម្រាប់ធ្វើឲ្យខូចពណ៌ណាមួយគឺពណ៌ខៀវក្តីពណ៌ភក់ក្តីពណ៌ខ្មៅជាំក្តីបើភិក្ខុមិនកាន់យកនៅវត្ថុសម្រាប់ធ្វើឲ្យខូចពណ៌បីយ៉ាងវត្ថុសម្រាប់ធ្វើឲ្យខូចពណ៌ណាមួយទេហើយប្រើប្រាស់ចៃវរថ្មីត្រូវអាបត្តិបច្ចតិយ៉ាងយកបណ្ឌភិក្ខុភិក្ខុសវិភិក្ខុនៃយាវិសិក្ខមាណាយវិសម្មនេរសវិសម្មនេរយាវិសម្មញ្ញចៃវរាមវិកបេតវាអបច្ចធិរកម្មបរិភញ្ញជាយបច្ចតិយ៉ាងភិក្ខុណាមួយបានវិកបចៃវរដោយខ្លួនឯងចំពោះភិក្ខុផងគ្នាក្តីភិក្ខុនៃក្តីសក្ខមាណាក្តីសម្មនេក្តីសម្មនេរក្តីហើយប្រើប្រាស់ចៃវរដែលមិនទាន់ឲ្យគេដកវិកបចាញ់ភិក្ខុនោះត្រូវអបត្តិបច្ចតិយ៉ាយោបណៈភិក្ខុភិក្ខុសពតាំងវិជ័យវរាមវិនិស័យតណាងវិសោចិខរាមវិកាយពន្ធណាងវិអបនិថយវិអបនិធិបាយវិអន្តមិសោហសាពេខោពេបច្ចតិយ៉ាងភិក្ខុណាមួយលាក់ទុកខ្លួនឯងឬប្រើគេឲ្យលាក់ទុកនៅបាក់ដីចៃវរក្តីនិស័យតអ្នកក្តីបំពំជុលក្តីវត្ថពុនចាំងកេះក្តីរបស់ភិក្ខុផងគ្នាដែរហើយទៅសំបីគ្រាន់តែមានបំណងនឹងសាច់លែងភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈតរាបណ្ឌវៈកោឆាត់ថោតរាបណ្ឌវៈទី6ចប់យោបណ្ឌភិក្ខុសច្ចចៈបានាំងជីវិតាវរបាយៈបច្ចតិយ៉ាងភិក្ខុណាមួយខ្លែងប្រាច់បងសច្ចៈជីវិតភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈយោបណ្ឌភិក្ខុជានាងសបានកังឧតកังបរិភញ្ញជាយៈបច្ចតិយ៉ាងភិក្ខុណាកាលដឹងហើយប្រើប្រាស់ទឹកដែលមានសត្វមានជីវិតភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈយោបណ្ឌភិក្ខុជានាងយថាធម្មញ្ញនីហតាធិករណំពោណកម្មយៈឧកោដយៈបច្ចតិយ៉ាងភិក្ខុណាមួយកាលដឹងថាអធិកោដែលសងរងាប់សំគួរតាមធរហើយសើរើដើម្បីធ្វើជាថ្មីទៀតភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈយោបណ្ឌភិក្ខុភិក្ខុសច្ចានឹងតត្ថលាងអបត្តង្បដិឆាតយៈបច្ចតិយ៉ាងភិក្ខុណាមួយកាលដឹងហើយបិទបាំងទុកនៅតត្ថលាបត្តិរបស់ភិក្ខុផងគ្នាភិក្ខុនោះត្រូវអបត្តបច្ចតិយៈយោបណ្ឌភិក្ខុជានឹងឧនៈវិសតិវសង្ពកលាងឧបសម្បតយៈសោចពកលោអនុបសម្បណោទេចភិក្ខុគិរិយហាអិតាំតស្មឹងបច្ចតិយ៉ាងភិក្ខុណាមួយកាលដឹងហើយឲ្យឧបសម្បទាដល់បុគ្គលដែលមានអាយុមិនទាន់គ្រប់20ឆ្នាំបុគ្គលនោះក៏នៅពុំមែនជាឧបសម្បានផងទាំងពួកការកៈភិក្ខុនោះក៏ឈ្មោះថាត្រូវព្រះពុទ្ធជាម្ចាស់ថ្មីដែលផងនេះជាអបត្តិបច្ចតិយៈក្នុងសិក្ខាបទនោះយោបណ្ឌភិក្ខុជានាងថយៈសត្ថេអ្នកសត្ថឹងសង្វិធិយៈឯកធានៈមេកញ្ញបដិបច្ចយៈអន្តមិសោគិមន្តរំពេបច្ចតិយំភិក្ខុណាមួយកាលដឹងហើយបបួលពួកឈ្មោះជាចៅឈ្មោះលំមួយដើរទៅកាន់ទៅឆ្ងាយមួយជាមួយគ្នាដែរហើយទៅសំបីតែចន្លោះស្រុកមួយភិក្ខុនោះត្រូវអបត្តិបច្ចតិយៈយោបណ្ឌភិក្ខុមានតោគិមេអ្នកសត្ថឹងសង្វិធិយៈឯកធានៈមេកញ្ញបដិបច្ចយៈអន្តមិសោគិមន្តរំពេបច្ចតិយំភិក្ខុណាមួយបបួលមានតោគ្រាមដើរទៅកាន់ទៅឆ្ងាយមួយជាមួយគ្នាដែរហើយទៅសំបីចន្លោះស្រុកមួយភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈ
យោបញ្ញភិក្ខុអេវំវតយតថាហំភគ្គវតាធម្មទេសិតាំងអាជានិមិយថាយេមេអន្តរាយិកាធម្មាវតាភគ្គវតាទេបដិសេវតោនិលាំងអន្តរាយយតេតោភិក្ខុភិក្ខុហេអេវមេសវចនយោមីអាយស្មាអេវំអវចមីភគ្គវៀនតាំងអភិជាខេអ្នកហេសាធុភគ្គវតោអភិដ្ឋានងអ្នកហេភគ្គវៀអេវំវតយអនេកបរិយាយេអ្នកអវុសោអន្តរាយិកាធម្មាវតាភគ្គវតាអលញ្ញបណ្ឌតេបដិសេវតោអន្តរាយយតេអេវញ្ញសោភិក្ខុភិក្ខុហេវចមានោតថេវៈបកណ្ណហយៈសោភិក្ខុភិក្ខុហេយវតតិយសមនុភិសេតពតសបដេនិសកិយៈយវតតិយជាសមនុភិសេយមានោតំបដេនិសច្ចយៈអជាតំកុសលំនោជេបដេនិសច្ចយៈបច្ចតិយំភិក្ខុណាមួយពលយ៉ាងនេះថាខ្ញុំដឹងច្បាស់នៅធរដែលព្រះមានព្រះភិក្ខុទ្រង់សំដែងឲ្យដោយបការថាអន្តរាយិកធរទាំងឡាយណាដែលព្រះមានព្រះភិក្ខុទ្រង់ត្រាស់សំដែងឲ្យអន្តរាយិកធរទាំងឡាយនោះមិនមែនអាចនឹងធ្វើនៅសេចក្តីអន្តរាយដល់បុគ្គលអ្នកសតេភិក្ខុទាំងឡាយត្រូវនិយាយនឹងភិក្ខុនោះយ៉ាងនេះថាលោកអ្នកអាយុកំនិយាយយ៉ាងនេះឡើយកំពូលបង្កាច់ព្រះមានព្រះភិក្ខុឡើយការពូលបង្កាច់ព្រះមានព្រះភិក្ខុមិនល្អទេព្រះមានព្រះភិក្ខុពុំមែនពូលយ៉ាងនេះទេមនាលអាវុសោព្រះមានព្រះភិក្ខុទ្រង់ត្រាស់សម្ដែងហើយនៅអន្តរយិកធម៌ទាំងឡាយដោយអនេកបរិយាយអន្តរយិកធម៌ទាំងនោះសោះក៏អាចធ្វើនៅសេចក្តីអន្តរាយដល់អ្នកសែបានមែនពេតកាលដែលភិក្ខុទាំងឡាយនិយាយយ៉ាងនេះភិក្ខុនោះនៅតែប្រកាន់ដូច្នោះដដែលត្រូវភិក្ខុទាំងឡាយសោតសមនុភិសនកម្ម55ភិក្ខុនោះអស់កំណត់3ដងដើម្បីឲ្យលះបង់ទិដ្ឋិនោះចេញកាលបើភិក្ខុទាំងឡាយសោតសមនុភិសនកម្ម55គ្រប់3ដងហើយភិក្ខុនោះលះបង់នៅទិដ្ឋិនោះចែងការលះបង់បានដូច្នេះនោះជាការប្របិយបើពុំលះបង់ទេភិក្ខុនោះត្រូវអាបត្តិបច្ចតិយាយោបញ្ញភិក្ខុជាណតថាវាទិនីភិក្ខុណាអកដានុធម្មេអ្នកតាំងតថឹងអបដេនិសັດថេអ្នកសັດថឹងសំភុយជ័យយវាសង្វស័យយវាសហវាស័យយ៉ាងកបយបច្ចតិយ៉ាងភិក្ខុណាមួយកាលដឹងហើយបរិភពរួមក្តីនៅរួមក្តីសម្រាប់ការដេករួមក្តីជាមួយនឹងភិក្ខុដែលមានការពោលដូច្នោះជាប្រក្រតីជាអ្នកមិនធ្វើតាមធម៌ជាអ្នកមិនលះបង់នៅទិដ្ឋិនោះភិក្ខុនោះត្រូវអាបត្តិបច្ចតិយាសមនុតេសោពេជ្ជេវំវតយតថាហំភគ្គវតាធម្មន្តេសិតាំងអាជានិមិយថាយេមេអន្តរាយិកាធម្មាវតាភគ្គវតាទេបដិសេវតោនិលังអន្តរាយយតេសោសមនុតេសោភិក្ខុហេអេវមេសវចនយោមេអវុសោសមនុតេសអេវំអវចមេភគ្គវៀនតាំងអភិជាខេអ្នកហេសាធុភគ្គវតោអភិកានងអ្នកហេភគ្គវៀអេវំវតយអនេកបរិយាយេអ្នកអវុសោសមនុតេសអន្តរាយិកាធម្មាវតាភគ្គវតាអលញ្ញបណ្ឌេបដិសេវតោអន្តរាយយតេអេវំចសមនុតេសោភិក្ខុហេវចមានោតថេវបកណ្ណហយៈសោសមនុតេសោភិក្ខុហេអេវមេសវចនយោអជតកេតេអវុសោសមនុតេសអ្នកជេវសោភគ្គវាសដ្ឋាអបតិសិតពោយំពេចញ្ញេសមនុតេសលភន្តិភិក្ខុហេសដ្ឋង្ទវិរតតេរតង្សហសយាសាពេតេណដ្ឋិចរពរេវិនេសតេយោបញ្ញភិក្ខុជានង្កថានាសិតាំងសមនុតេសឧបឡាបយវាឧបដ្ឋាបយវាសំភុជយវាសហវាសយង្កបយបច្ចតេយំបាសមនុតេពោយ៉ាងនេះថាខ្ញុំដឹងច្បាស់នៅធរដែលព្រះមានព្រះភិក្ខុទ្រង់សំដែងឲ្យដោយបាការថាអន្តរាយិកធម៌ទាំងឡាយណាដែលព្រះមានព្រះភិក្ខុទ្រង់ត្រាស់សំដែងឲ្យអន្តរាយិកធម៌ទាំងឡាយនោះមិនមែនអាចនឹងធ្វើនៅសេចក្តីអន្តរាយដល់បុគ្គលអ្នកសែទេភិក្ខុទាំងឡាយត្រូវនិយាយនឹងសមនុតេនោះយ៉ាងនេះថាណៃអវុសោសមនុតេឯងកុំនិយាយយ៉ាងនេះឡើយកុំពោលបង្កាច់ព្រះមានព្រះភិក្ខុឡើយការពោលបង្កាច់ព្រះមានព្រះភិក្ខុមិនល្អទេព្រះមានព្រះភិក្ខុពុំមែនពោលយ៉ាងនេះទេណៃអវុសោសមនុតេព្រះមានព្រះភិក្ខុទ្រង់ត្រាស់សំដែងឲ្យនៅអន្តរាយិកធម៌ទាំងឡាយដោយអនេកបរិយាយអន្តរាយិកធម៌ទាំងនោះសោះក៏អាចធ្វើនៅសេចក្តីអន្តរាយដល់អ្នកសែបានមែនពេតកាលដែលភិក្ខុទាំងឡាយនិយាយយ៉ាងនេះសមនុតេនោះនៅតែប្រកាន់ដូច្នោះដដែលភិក្ខុទាំងឡាយត្រូវនិយាយនឹងសមនុតេនោះយ៉ាងនេះថាណៃអវុសោសមនុតេចាប់តាំងពីថ្ងៃនេះទៅឯងមិនត្រូវអាងព្រះមានព្រះភិក្ខុអង្គនោះថាជាសាស្ត្រារបស់ឯងទៀតឡើយឯសាមណេរទាំងឡាយដតេតែងបាននៅការដេករួមឯណាអស់ពីរាត្រីឬ3រាត្រីជាមួយនឹងភិក្ខុទាំងឡាយការដេករួមនោះមិនមានដល់ឯងទេណែមនុស្សឥតគេរាប់ឯងចូលចេញទៅចូលវិនិច្ឆ័យទៅភិក្ខុណាមួយកាលដឹងហើយបញ្ចុះបញ្ចូលសមនុតេដែលសង់បានឲ្យវិនិច្ឆ័យយ៉ាងនោះហើយក្តីឲ្យបំរ
ើក្តីបរិភោគរួមក្តីសម្រាប់អរិយបត្តិរួមក្តីភិក្ខុនោះត្រូវអាបត្តិបញ្ចតិយៈសប្បានកវៈកោសត្តមោសប្បានកវៈទី7ចប់យោបញ្ញភិក្ខុភិក្ខុហេសហធម្មិកំវចមនោអេវង្វតយៈអ្នកតាវាហង្អវុសោអេតស្មិសិក្ខាបតេសិក្ខេសាមិយវៈណញ្ញភិក្ខុចតំវិនិយធរំបរិបុច្ឆមេតេបញ្ចតិយំសិក្ខមានេអ្នកភិក្ខវេភិក្ខុណអញ្ញតពំបរិបុច្ឆេតពំបរិបញ្ញហេតពំអយ៉ាងតថាសមេចេភិក្ខុណាមួយកាលដែលភិក្ខុទាំងឡាយពោលពាក្យប្រកបដោយធម៌ហើយពោលយ៉ាងនេះថាមានអាវុសោទាំងឡាយខ្ញុំមិនទាន់សាកសួរភិក្ខុដតេដែលឆ្លៀតដែលត្រួតត្រងវិន័យដល់រាមដាខ្ញុំនឹងមិនសិក្សាសិក្ខាបទនេះដល់រាមនោះភិក្ខុនោះត្រូវអាបត្តិបញ្ចតិយៈមនាលភិក្ខុទាំងឡាយភិក្ខុអ្នកសិក្សាគួរតែដឹងច្បាស់គួរតែសាកសួរគួរតែពិចារណានេះជាសម្មីជាកម្មក្នុងសិក្ខាបទនោះយោបញ្ញភិក្ខុបាទេមកខេអតិសមណេអេវង្វតយៈកម្បនិមេហេខតិអនុខតកេហេសិក្ខាបតេហេអតតេហេយវតេវកកចាយវិហេសាយវិលេខយសង្វតន្តិតេសិក្ខាបតវិវណ្ណៈកេបញ្ចតិយំភិក្ខុណាមួយកាលដែលភិក្ខុកំពុងសំដែងនៅបាទេមកពលយ៉ាងនេះថាប្រយោជន៍អ្វីដោយសិក្ខាបទតូចតាច់ដែលសំដែងហើយទាំងនេះសិក្ខាបទទាំងនេះប្រព្រឹត្តទៅគ្រាន់តែដើម្បីសេចក្តីក្តៅក្រហាយចិត្តសេចក្តីលំបាកចិត្តនិងសេចក្តីរសេមរសាមចិត្តប៉ុណ្ណោះឯងភិក្ខុនោះត្រូវអាបត្តិបញ្ចតិយប្រុពលបងអាប់សិក្ខាបទយោបញ្ញភិក្ខុអនវេធមេសំបតេមកខេអតិសមណេអេវង្វតយៈអ៊ីទានេវខោអហង្ជានិមិអាយំបេកិរៈធម្មោសតាកតោសតបរិយាបណ្ណោអនវេធមេសំអតិសំអកេឆតិតេតញ្ញេភិក្ខុអញ្ញេភិក្ខុជានិយងនិសិនៈពពាំងអ៊ីមិនីភិក្ខុណាបិតតខតងបតេមកខេអតិសមណេកោបណៈវិតោភយោតេអ្នកចតតសភិក្ខុណោអញ្ញេណកេណមុតតេអធិយញ្ញចតតថាអបតង្អបណ្ណោតញ្ញយថាធម្មោការេតពោឧត្តរញ្ញសមោហោអរោបេតពោតសតេអវុសអលិភិតសតេតុលភ្យងយ៉ាងស្មាបាទេមកខេអតិសមណេអ្នកសាធុកាអធិកតវមអ្នកសិការសិតេអ៊ីទាំងតស្មងមោហៈអ្នកគេបញ្ចតិយ៉ាងភិក្ខុណាមួយកាលដែលភិក្ខុកំពុងសំដែងនៅបាទេមករកកន្លែងខែពលយ៉ាងនេះថាខ្ញុំទើបតែនឹងដឹងក្នុងកាលអំបញ្ញមិញនេះឯងថាឮថាសិក្ខាបទនេះមកហើយក្នុងសតៈរອບចូលក្នុងសតៈមកកាន់អតិរកន្លែងខែបើភិក្ខុទាំងឡាយដតីដឹងនៅភិក្ខុនោះថាភិក្ខុនេះធ្លាប់អង្គុយស្ដាប់បាទេមកដែលភិក្ខុសំដែងអស់វារៈ2 3ដងហើយនឹងចាំបាច់និយាយ្វីដល់ការស្ដាប់ច្រើនដងភិក្ខុនោះមិនមានការរួចចាក់អាបត្តិអាការៈដែលមិនដឹងទេភិក្ខុនោះត្រូវអាបត្តិណាក្នុងអនាចានុសង្ត្រូវឲ្យភិក្ខុនោះធ្វើអាបត្តិនោះដោយសំគាល់តាមធម្មយ៉ាងទៀតត្រូវលើកមោហារោបណកម្មចំពោះភិក្ខុនោះថែមទៀតថាមនាលអាវុសោការនេះមិនជាលៀបរបស់អ្នកឯងទេអ្នកឯងនេះបាននៅរបស់អាក្រក់ហើយដោយហេតុថាកាលដែលភិក្ខុកំពុងសំដែងនៅបាទេមកអ្នកឯងមិនបានធ្វើទុកក្នុងចិត្តឲ្យសម្រេចប្រយោជន៍ដល់ល្អឡើយនេះជាអាបត្តិបញ្ចតិយៈព្រោះខ្លាញ់ធ្វើវង្វេងបើនោះយោបញ្ញៈភិក្ខុភិក្ខុសកុបេតោអនត្តមេណោបហារង្តតេយៈបច្ចតេយំភិក្ខុណាមួយក្រោតខឹងហើយឲ្យនៅការប្រហារដល់ភិក្ខុផងគ្នាភិក្ខុនោះត្រូវអាបត្តិបច្ចតេយៈយោបញ្ញៈភិក្ខុភិក្ខុសកុបេតោអនត្តមេណោតលៈសតិកាឧគិរយៈបច្ចតេយំភិក្ខុណាមួយក្រោតខឹងហើយងារឡើងនៅលំពេងគឺបាត់ដោយសំដៅភិក្ខុផងគ្នាភិក្ខុនោះត្រូវអាបត្តិបច្ចតេយៈយោបញ្ញៈភិក្ខុភិក្ខុអមូលៈកេអ្នកសង្ឃាតិសេសេអ្នកអដុតខាងសយៈបច្ចតេយំភិក្ខុណាមួយចោតភិក្ខុផងគ្នាដោយអាបត្តិសង្ឃាតិសេអត់មានមូលភិក្ខុនោះត្រូវអាបត្តិបច្ចតេយៈយោបញ្ញៈភិក្ខុភិក្ខុសសញ្ញចៈកកចាំឧបតហេយៈអិតិសមៈហុតតំពេអភាសុភវិសតិតេអតតេវបច្ចយង្ករត្វាអនញ្ញំបច្ចតិយំភិក្ខុណាមួយខ្លាញ់បង្កហេតុឲ្យមានសេចក្តីរងគៀសង្ស័យដល់ភិក្ខុផងគ្នាដោយគិតថាភិក្ខុនោះនឹងមានសេចក្តីមិនសប្បាយចិត្តមួយរំពេចដោយហេតុនេះពុំខានឡើយធ្វើនៅសេចក្តីសង្ស័យនោះឯងឲ្យជាបច្ច័យពុំមានហេតុដល់តៃឡាយភិក្ខុនោះត្រូវអាបត្តិបច្ចតិយៈយោបញ្ញៈភិក្ខុភិក្ខុណាមផន្តៈអ្នកជាតានាងកលហៈជាតានាងវិវាទាបណ្ណានាងឧបសុតង្កតហេយៈយ៉ាងអ៊ីមេផនេសន្តិតាំងសោសាមេតិអេតតេវៈបច្ចយ៉ាងករត្វាអនញ្ញំបច្ចតិយំភិក្ខុណាមមួយកាលដែលភិក្ខុទាំងឡាយបង្កហេតុប្រគួតប្រកាន់ឆ្លោះទាស់តែងគ្នាទៅឆោអែបចាំស្ដាប់ដោយគិតថាភិក្ខុទាំងនេះនឹងពលនៅពីណាអញនឹងស្ដាប់នៅពីនោះធ្វើនៅកិរិយាឆោអែបចាំស្ដាប់នោះឯងឲ្យជាបច្ច័យពុំមែនហេតុដល់តៃឡាយភិក្ខុនោះត្រូវអាបត្តិបច្ចតិយំយោបញ្ញៈភិក្ខុធម្មិកានាងកម្មានាងឆន្ទាំងតត្វាបច្ឆាខយៈអ្នកធម្មាំងអបច្ចយៈបច្ចតិ
យាងភិក្ខុណាមួយឲ្យឆន្ទៈ13កម្មទាំងឡាយដែលប្រកបដោយធម៌ហើយក៏ដល់នៅធម៌គឺកិរិយាទេសជាខាងក្រោយវិញភិក្ខុនោះត្រូវអាបត្តិបាចិត្តិយៈយោបញ្ញភិក្ខុសង្ខេបិនិច្ឆយកថាយវត្តមានាយឆន្ទៈអត្តវាឧទ្ធាយសនាបកមយបាចិត្តិយាងភិក្ខុណាមួយកាលដែលពាក្យវិនិច្ឆ័យកំពុងប្រព្រឹត្តទៅក្នុងសង្ឃមិនឲ្យឆន្ទៈឲ្យក្រោកចាកអាសនៈចេញទៅភិក្ខុនោះត្រូវអាបត្តិបាចិត្តិយៈយោបញ្ញភិក្ខុសមគ្គិអ្នកសង្ខេអ្នកចៃវរង្គតវាបច្ឆាខយៈអ្នកធម្មអបច្ចយៈយថាសន្ធតាមភិក្ខុសង្ឃិកាំងលៀភង្គបរិណាមេនតេតេបច្ចតិយ៉ាងភិក្ខុណាមួយឲ្យចេះវត្តដល់ភិក្ខុជាមួយនឹងសង្ឃដែលប្រំពៃគ្នាហើយក៏ដល់នៅធរគឺកិរិយាទេសដែលជាខាងក្រោយវិញថាភិក្ខុទាំងឡាយបងអនលៀបរបស់សង្ឃទៅតាមសេចក្តីគប់ចិត្តភិក្ខុនោះត្រូវអបត្តិបច្ចតិយ៉ាយោបញ្ញភិក្ខុជានាងសង្ឃិកាំងលៀភង្គបរិណាតាំងបកលសបរណមយបច្ចតិយ៉ាងភិក្ខុណាមួយកាលដឹងហើយបងអនលៀបដែលគេប្រងនឹងបងអនទៅដើម្បីសង្ឃឲ្យត្រឡប់មកដើម្បីបុគ្គលវិញភិក្ខុនោះត្រូវអបត្តិបច្ចតិយ៉ាសហធម្មិកវគ្គោអត្ថមោសហធម្មិកវគ្គទី8ចប់យោបញ្ញភិក្ខុរញ្ញោខត្តិយសមុទ្ធាពិសត្តសៈអនុខន្តរិយកេអនិកតរតនកេបពេអបតិសង្វិតិតោអន្តខ័យឡាំងអតកមយបច្ចតិយ៉ាងភិក្ខុណាមួយកាលព្រះរាជាជាក្សត្របានមុទ្ធាពិស័យឲ្យទ្រង់ពុំតន់ជ្រាបជាមុនឈានកន្លងធរណីចូលទៅក្នុងក្រឡាព្រះបន្ទំដែលព្រះរាជាមិនតន់ស្ដេចចេញទាំងសត្រីកែវគឺព្រះមហេសីក៏មិនតន់ស្ដេចចេញដែរភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាយោបញ្ញភិក្ខុរតនង្វិរតនសមតង្វិអញ្ញត្រអជារិមាវិអជាវៈសថាវិអកនហិយវិអកនហបិយវិបច្ចតិយ៉ាងរតនង្វិបដភិក្ខុណារតនសមតង្វិអជារិមេវិអជាវៈសថេវិអកហេតវាវិអកហបេតវាវិនិខេបតពាំងយសកវិសតិសោហរិសតិតិអយ៉ាងតថាសមេចេភិក្ខុណាមួយរើសខ្លួនឯងក្តីឲ្យគេរើសក្តីនៅរតនក្តីនៅវត្ថុដែលគេស្រមត់ជារតនក្តីវាលែងតែខាងក្នុងអារាមឬខាងក្នុងទីស្នាក់ភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាតែថាភិក្ខុត្រូវរើសខ្លួនឯងឬឲ្យគេរើសនៅរតនក្តីនៅវត្ថុដែលគេស្រមត់ជារតនក្តីខាងក្នុងអារាមឬខាងក្នុងទីស្នាក់ឲ្យទុកដាក់ដោយគិតថារតនៈរបស់អ្នកណាអ្នកនោះនឹងនាំយកទៅនេះជាសម្មីជាកម្មក្នុងសិក្ខាបទនោះយោបញ្ញភិក្ខុសន្តំភិក្ខុអនាបច្ឆាវិកាលេគិមាំងបវិស័យអញ្ញត្រតថារូបាអាចារ្យិកាករណិយាបច្ចតិយ៉ាងភិក្ខុណាមួយពុំបានលាភិក្ខុដែលមាននៅឲ្យចូលទៅកាន់ស្រុកក្នុងវេលាវិកាលវាលែងតែមានកិច្ចប្រញាប់មានសភាពដូច្នោះភិក្ខុនោះត្រូវអាបត្តិបច្ចតិយ៉ាយោបញ្ញភិក្ខុអធិមយ៉ាងវាតន្តមយ៉ាងវាវិសានមយ៉ាងវាសោចេខរង្ការបយៈភេតអ្នកកម្មបច្ចតិយ៉ាងភិក្ខុណាមួយឲ្យគេធ្វើបំពង់មកជុលជាវិការៈនៃឆ្អឹងក្តីជាវិការៈនៃភ្លុកក្តីជាវិការៈនៃស្នែងក្តីភិក្ខុនោះត្រូវអាបត្តិភេទអ្នកការបច្ចតិយៈអ្នកវៀងបណ្ឌភិក្ខុណាមញ្ចាំងវាបៃថាំងវាការយៈមានណេណអថាំងគុលៈបាតៈកង្ការេតាប្យសុគៈតាំងគុលេណអញ្ញត្រហេតិមាយៈអដនយៈតាំងអតកមេយតោឆេតអ្នកការបច្ចតិយៈបើភិក្ខុឲ្យគេធ្វើក្រេថ្មីក្តីតាំងថ្មីក្តីត្រូវឲ្យធ្វើឲ្យមានជើង8ធ្នប់ដោយធ្នប់ព្រះសុគតវោះ7មេក្រេខាងក្រំចុះទៅបើធ្វើឲ្យកន្លងហួរពីនោះទៅត្រូវឆេតអ្នកការបច្ចតិយៈយោបញ្ញភិក្ខុមញ្ចាំងវាបៃថាំងវាតោឡោណថាំងការបយៈឧទាលៈអ្នកការបច្ចតិយៈភិក្ខុណាមួយឲ្យគេធ្វើក្រេក្តីតាំងក្តីញាត់ដោយសំឡេងភិក្ខុនោះត្រូវអាបត្តិឧទាលៈអ្នកកបច្ចតិយៈនិស័យតញ្ញបណភិក្ខុណាការយៈមានអ្នកបមាណិកង្ការេតាប្យន្តត្រិទាំងបមាណានទីខៈសោទ្វេវិតតិយោសុគតវិតតិយាតិរិយ៉ាងទីយថាងតសាវិតតិតាំងអតកាមយតោឆេតអ្នកកង្បច្ចតិយ៉ាងបើភិក្ខុឲ្យគេធ្វើសម្ពុតនិស័យតអ្នកត្រូវឲ្យគេធ្វើឲ្យត្រូវនឹងប្រមាណឯប្រមាណក្នុងសម្ពុតនិស័យតអ្នកនោះយ៉ាងនេះគឺបណ្ដោយពីចំអានតទៅមួយចំអានកន្លះនឹងជាមួយចំអានដោយចំអានព្រះសុគតបើធ្វើឲ្យកន្លងហួរពីនោះទៅត្រូវអាបត្តិឆេតអ្នកកបច្ចតិយ៉ា
កណ្ដុបបដិឆាទាំងបណភិក្ខុណាការយៈមានអ្នកបមានេការការេតពាតត្រិទាំងបមានទីខសោចតសោវិតតេយោសុគតវិតតេយតិរិយ៉ាងវេវិតតេយោតាំងអតកាមយតោឆេតអ្នកកំបញ្ចតេយ៉ាងបើភិក្ខុឲ្យគេធ្វើសម្ពុតសម្រាប់ក្របកំត្រូវឲ្យគេធ្វើឲ្យត្រូវនឹងប្រមាណឯប្រមាណក្នុងសម្ពុតសម្រាប់ក្របកំនោះយ៉ាងនេះគឺបានដោយ4ចំអាមទៅទាំង2ចំអាមដោយចំអាមព្រះសុគតបើធ្វើឲ្យកន្លងហួរពីនោះទៅត្រូវអបាត់ឆេតអ្នកកបញ្ចតេយោវាសិកសាដេកំបញ្ចភិក្ខុណាការយៈមានអ្នកបមានេការការេតពាតត្រិទាំងបមានទីខសោឆវិតតេយោសុគតវិតតេយតិរិយ៉ាងអថតយតាំងអតកាមយតោឆេតអ្នកកំបញ្ចតេយោបើភិក្ខុឲ្យគេធ្វើសម្ពុតវាសិកសាដេកត្រូវឲ្យគេធ្វើឲ្យត្រូវនឹងប្រមាណឯប្រមាណក្នុងសម្ពុតវាសិកសាដេកនោះយ៉ាងនេះគឺបានដោយ6ចំអាមទៅទាំង2ចំអាមកន្លះដោយចំអាមព្រះសុគតបានធ្វើឲ្យកន្លងហួរពីនោះទៅត្រូវអបាត់ចេតអ្នកកបចិត្តយាយោបណ្ឌភិក្ខុសុគតចៃវរបមានចៃវរង្ការបយៈអតិរេកវិជេតអ្នកកំបញ្ចតេយងតត្រិទាំងសុគតសុគតចៃវរបមានទីខសោអ្នកវវិតតេយោសុគតវិតតេយតិរិយងឆវិតតេយោឥទាំងសុគតសុគតចៃវរបមានភិក្ខុណាមួយឲ្យគេធ្វើចៃវរប៉ុនចៃវរព្រះសុគតឬធំជាងភិក្ខុនោះត្រូវអបាត់ចេតអ្នកកំបញ្ចតេយប្រមាណនៃសុគតចៃវររបស់ព្រះសុគតនោះយ៉ាងនេះគឺបណ្ដោយ9ចំអាមទៅទាំង6ចំអាមដោយចំអាមព្រះសុគតនេះជាប្រមាណនៃសុគតចៃវររបស់ព្រះកូនរតនវៈកោអ្នកវៈមោរតនវៈទី9ចប់អតតថាខោអាយសមន្តោទ្វេអ្នកវុតិបញ្ចតិយធម្មាតតថាយសមន្តេបុច្ឆាមិកញ្ចថបរិសទ្ធិទុតិយំពេបុច្ឆាមិកញ្ចថបរិសទ្ធិតតិយំពេបុច្ឆាមិកញ្ចថបរិសទ្ធិបរិសទ្ធិថាយសមន្តោតស្មតនហេអេវៈមេតាំងធិរយមីបញ្ចតិយានតេតាបបលោកអ្នកមានអាយុទាំងឡាយអបាទបញ្ចតិយទាំង92ខ្ញុំព្រះករុណាបានសម្ដែងរួចហើយខ្ញុំព្រះករុណាសូមទូលលោកអ្នកមានអាយុទាំងឡាយក្នុងអបាទទាំងនោះលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះករុណាសូមទួជាគម្រប់2ដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះករុណាសូមទួជាគម្រប់3ដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬលោកអ្នកមានអាយុទាំងឡាយសុទ្ធតែជាអ្នកបរិសុទ្ធក្នុងអាបត្តិទាំងនោះហើយព្រោះហេតុនោះបានជានៅស្ងៀមខ្ញុំព្រះករុណាសូមចាំទុកនៅហេតុនេះដោយកិរិយានៅស្ងៀមយ៉ាងនេះចាប់អាបត្តិបច្ចតិយាឯមេខោបណ្ណយសមន្តោចតារោបដេទេសនិយធម្មាអតេសង្អកេចន្តេបបិលោកអ្នកមានអាយុទាំងឡាយអបាទបដេទេសនិយទាំងឡាយ4នេះឯងមកកាន់អតេយោបណ្ណភិក្ខុអញ្ញតិកាយភិក្ខុនិយអន្តរខរាងបវត្តាយហថតោខតនិយាងវាភោជិតនិយាងវាសហថាបដកៈហេថ្វាខតិយវាបញ្ចយវាបដេទេសតាប្រន្តេណភិក្ខុណាគិរយហង្អវុសោធម្មងអបច្ចឹងអសបាយំបដេទេសនិយតាមបដេទេសមេតេភិក្ខុណាមួយតទួលយកខតនិយាហាឬភោជិតយាហាដោយដៃរបស់ខ្លួនអំពីភិក្ខុណីមិនមែនជាញាតិដែលចូលទៅកាន់ចន្លោះតែហើយទំពាស៊ីក្តីបរិភោគក្តីភិក្ខុនោះត្រូវសម្ដែងអបាទបដិទេសនយៈថាមនាលអវុសោខ្ញុំត្រូវហើយនៅអបាទបដិទេសនយៈដែលព្រះមានព្រះភិក្ខុត្រង់តែទីលមិនជាទីសប្បាយខ្ញុំសូមសម្ដែងនៅអបាទនោះចេញភិក្ខុបណេវកុលេសនិមន្តតាភុញ្ញន្តេតត្រជេភិក្ខុណីវោសសមណរូបាទេតាហតេអិថសុបង្តេថាអិថអោតនងទេថាតេតេហេភិក្ខុហេសាភិក្ខុណីអបសាទេតាពីអបសកតាវភគេនិយវភិក្ខុភុញ្ញចន្តិតិឯកសពិជេភិក្ខុណនបដិភិសយតាំងភិក្ខុនឹងអបសាទេតងអបសកតាវភគេនិយវភិក្ខុភុញ្ញចន្តិតិបដិទេសេតាពាំងទេហេភិក្ខុហេគិរយហង្អវុសោធម្មងអបច្ចមហាអសបាយំបដិទេសនិយំតាមបដិទេសេមតេភិក្ខុទាំងឡាយដែលជន់បាននិមន្តឲ្យកំពុងឆានក្នុងត្រកូលទាំងឡាយបើមានភិក្ខុណីមកចូលបង្កប់គេចិត្តទីនោះថាអ្នកទាំងឡាយចូលមកប្រគេនសំឡោក្នុងទីនេះចូលមកប្រគេនបាយក្នុងទីនេះភិក្ខុទាំងនោះត្រូវបណ្ដេញភិក្ខុណីនោះចេញដោយពាក្យថាណែនាងនាងចូលថយចេញទៅសិនទំរំតែពួកភិក្ខុឆានរួចសំបីភិក្ខុមួយរូបបើមិនបានបណ្ដេញភិក្ខុណីនោះដោយពាក្យថាណែនាងនាងចូលថយចេញទៅសិនទំរំតែពួកភិក្ខុឆានរួចដូច្នេះទេភិក្ខុទាំងនោះត្រូវសំដែងអបាទបដិទេសនយធម្មនាលអវុសោយើងត្រូវហើយនៅអបាទឈ្មោះបដិទេសនយៈដែលព្រះមានព្រះភិក្ខុត្រង់តែដៀលមិនជាទី
តបាយើងសូមសំដែងនៅអាបត្តិនោះចេញយានិខោបញ្ញតានិសិក្ខសមតានិកុលានិយោបញ្ញភិក្ខុតថារូបេសសិក្ខសមតេសុកុលេសពពេអនិមន្តតោអគិលានោខតនិយាំវាភោជនិយាំវាសហថាបដកៈហេតវាខតយវាភុញ្ជយវាបដេតេសេតបញ្ញតេនភិក្ខុណាវិរិយហង្អាវុសោធម្មាំងអបច្ចឹងអសបាយាំបដេតេសតនិយាំតាមបដេតេសេមេតេត្រកូលទាំងឡាយណាដែលសង់បានសន្មតថាជាសិក្ខត្រកូលហើយបើភិក្ខុណាមួយឥតមានគេនិមន្តមុនហើយឥតទាំងមានជំងឺបានទទួលយកខតនិយាហាឬភោជនិយាហាដោយដៃរបស់ខ្លួនអំពីត្រកូលដែលសង់បានសន្មតថាជាសិក្ខត្រកូលបែបនោះហើយយកមកទំពាស៊ីឬបរិភោភិក្ខុនោះត្រូវសំដែងអបត្តិបដិទេសនិយថាមានអាវុសោខ្ញុំត្រូវហើយនៅអបត្តិបដិទេសនិយដែលព្រះមានព្រះភិក្ខុត្រង់តេះដៀលមិនជាទីសប្បាយខ្ញុំសូមសំដែងនៅអបត្តិនោះចេញយានិខោបញ្ញតានិអរញ្ញកានិសេនាសនានិសាសង្កសម្មតានិសបដិភយានិយោបញ្ញភិក្ខុតថារូបេសសេនាសនេសវិហរន្តោពពេអបដិសង្វិតិតាំងខតនិយវិភោជនិយវិអជារិមេសហថាបដកៈហេតវៈអគិលានោខតយវិភុញ្ជយវិបដិទេសតបន្តេនភិក្ខុណាគិរិយហង្អវុសោធម្មាំងអបច្ចឹងអសបាយាំបដិទេសនិយាំតាមបដិទេសមេតេទីសេនាសនៈទាំងឡាយណាដែលមាននៅក្នុងព្រៃដែលគេសន្មតថាជាទីប្រកបដោយសេចក្តីរង្គាប្រកបដោយភ័យចំពោះមកភិក្ខុណាមួយនៅក្នុងទីសេនាសនៈទាំងឡាយបែបនោះមិនមានជំងឺបានទទួលយកខតនិយាហាឬភោជនិយាហាដែលគេមិនបានឲ្យដំណឹងជាមុនដោយដៃរបស់ខ្លួនខាងក្នុងអារាមយកបតុមពាសីឬបរិភោភិក្ខុនោះត្រូវសំដែងអបត្តិបដិទេសនិយថាមានអាវុសោខ្ញុំត្រូវហើយនៅអបត្តិបដិទេសនិយដែលព្រះមានព្រះភិក្ខុត្រង់តេះដៀលមិនជាទីសប្បាយខ្ញុំសូមសំដែងនៅអបត្តិនោះចេញឧទថាខោអយស្មន្តោចតារោបដិទេសនិយថាមេតថាយស្មន្តេបច្ឆាមិកញ្ញត្ថបរិសុទ្ធិទុតិយំពេបច្ឆាមិកញ្ញត្ថបរិសុទ្ធិតតិយំពេបច្ឆាមិកញ្ញត្ថបរិសុទ្ធិបរិសុទ្ធិថាយស្មន្តោតស្មន្តនហិអេវមេតាំងធិរយមីបដិទេសនិយណថេតាបពលោកអ្នកមានអាយុទាំងឡាយអបត្តិបដិទេសនិយទាំង4ខ្ញុំព្រះករុណាបានសំដែងរួចហើយខ្ញុំព្រះករុណាសូមសួរលោកអ្នកមានអាយុទាំងឡាយក្នុងអបត្តិទាំងនោះលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះករុណាសូមសួរជាគម្រប់ពីរដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះករុណាសូមសួរជាគម្រប់3ដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬលោកអ្នកមានអាយុទាំងឡាយសុទ្ធតែជាអ្នកបរិសុទ្ធក្នុងអបត្តិទាំងនោះហើយព្រោះហេតុនោះបានជានៅស្ងៀមខ្ញុំព្រះករុណាសូមចាំទុកនៅហេតុនេះដោយកិរិយានៅស្ងៀមយ៉ាងនេះចប់អបត្តិបដិទេសនិយឥមេខោបណ្ណយស្មន្តោបញ្ចសត្តតិសិក្ខេយាធម្មីអតេសង្អកេចន្តេបពុតលោកអ្នកមានអាយុទាំងឡាយវត្តដែលកប3សិក្សាទាំងឡាយ75នេះឯងមកកាន់អតេគឺការសំដែងឡើងបរិមន្តលញ្ញនិវិសេសមេតិសិក្ខាករណយាភិក្ខកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងឆ្លៀតស្បង់ឲ្យជាបរិមណ្ឌលបរិមន្តលញ្ញបរិបេសមេតិសិក្ខាករណយាភិក្ខកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងដណ្ដប់គឺក្រងចៃវឲ្យជាបរិមណ្ឌលសពតិឆណោអន្តរខរេកមិសមេតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងបាត់បង់កាយគឺក្លុំឲ្យល្អដើរទៅក្នុងចន្លោផ្ទះសពតិឆណោអន្តរខរេនិស័យទីសមេតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងបាត់បង់កាយគឺក្លុំឲ្យល្អអង្គុយក្នុងចន្លោផ្ទះសកសង្វុតោអន្តរខរេកមិសមេតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងសង្រួមឲ្យល្អដើរទៅក្នុងចន្លោផ្ទះសកសង្វុតោអន្តរខរេនិស័យទីសមេតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងសង្រួមឲ្យល្អអង្គុយក្នុងចន្លោផ្ទះអខតចខោអន្តរខរេកមិសមេតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមានភ្នែកសម្លឹងចុះដើរទៅក្នុងចន្លោផ្ទះអខតចខោអន្តរខរេនិស័យទីសមេតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមានភ្នែកសម្លឹងចុះអង្គុយក្នុងចន្លោផ្ទះអ្នកអខតកាយអន្តរខរេកមិសមេតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនសាយចៃវដើរទៅក្នុងចន្លោផ្ទះ
អ្នកអខតកាយអន្តរខរេនិស័យទីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសសាថាអាត្មាអញនឹងមិនសោយជ័យវអង្គុយក្នុងចន្លោះផ្ទាំងបរិមន្ទលវៈកោបថាមោបរិមន្ទលវៈទី1ចប់អ្នកអោចាគិកាយអន្តរខរេកមីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសសាថាអាត្មាអញនឹងមិនសោយខ្លាំងដល់ទៅក្នុងចន្លោះផ្ទាំងអ្នកអោចាគិកាយអន្តរខរេនិស័យទីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនសាច់ខ្លាំងអង្គុយក្នុងចន្លោះផ្ទះអបសតោអន្តរខរេកមីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងនិយាយសំឡេងតិចដល់ទៅក្នុងចន្លោះផ្ទះអបសតោអន្តរខរេនិស័យទីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងនិយាយសំឡេងតិចអង្គុយក្នុងចន្លោះផ្ទះអ្នកកាយបច្ចាលកังអន្តរខរេកមីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនក្រលែងកាយដល់ទៅក្នុងចន្លោះផ្ទះអ្នកកាយបច្ចាលកังអន្តរខរេនិស័យទីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនក្រលែងកាយអង្គុយក្នុងចន្លោះផ្ទះអ្នកពាហោបច្ចាលកังអន្តរខរេកមីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនបងបោចដល់ទៅក្នុងចន្លោះផ្ទះអ្នកពាហោបច្ចាលកังអន្តរខរេនិស័យទីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនឆ្កែដៃអង្គុយក្នុងចន្លោះផ្ទះអ្នកសីសបច្ចាលកังអន្តរខរេកមីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនអង្រត់ក្បាលដល់ទៅក្នុងចន្លោះផ្ទះអ្នកសីសបច្ចាលកังអន្តរខរេនិស័យទីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនអង្រន់ក្បាលអង្គុយក្នុងចន្លោះផ្ទាំងអោចាគិកវគោទុតិយោអោចាគិកវទី2ចប់អ្នកខំភកតោអន្តរខរេកមីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនយកដៃស្ទឹមចង្កេះដើរទៅក្នុងចន្លោះផ្ទាំងអ្នកខំភកតោអន្តរខរេនិស័យទីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនយកដៃស្ទឹមចង្កេះអង្គុយក្នុងចន្លោះផ្ទះអ្នកអគុណទេតោអន្តរខរេកមីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនតទូក្បាលដើរទៅក្នុងចន្លោះផ្ទះអ្នកអគុណទេតោអន្តរខរេនិស័យទីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនតទូក្បាលអង្គុយក្នុងចន្លោះផ្ទះអ្នកអកដេកាយអន្តរខរេកមីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនចាំអត់ជើងដើរទៅក្នុងចន្លោះផ្ទះអ្នកបាឡដ្ឋិកាយអន្តរខរេនិស័យទីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនអង្គុយត្រោបបងបាលជង្គង់ក្នុងចន្លោះផ្ទះចាប់ពីសតិសារបាចាប់តារប26សកច្ចំបណ្ឌបតតាមបដកៈហេសាមិតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងទទួលអាហារបណ្ឌបតដោយគោរពបតសញ្ញ័យបណ្ឌបតតាមបដកៈហេសាមិតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងសំគាល់តែក្នុងបាទទទួលបណ្ឌបតសមសោបកាំងបណ្ឌបតតាមបដកៈហេសាមិតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងទទួលបណ្ឌបតឲ្យលំងគ្នានឹងសំឡោសមតតិកាំងបណ្ឌបតតាមបដកៈហេសាមិតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងទទួលបណ្ឌបតឲ្យស្មើត្រឹមកណ្ដាប់មាត់បាទខំភកតវគោតតិយោខំភកតវទី3ចប់សកច្ចំបណ្ឌបតតាមភញ្ជីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងឆានបណ្ឌបតដោយគោរពបតសញ្ញ័យបណ្ឌបតតាមភញ្ជីសម័យតិសិក្ខាករណីយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងសំគាល់តែក្នុងបាទឆានបណ្ឌបត
សពតិនាងបណ្ឌៈបតាំងភុញជីសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងឆានបណ្ឌៈបាទវិជឲ្យស្មើសមៈសោបកាំងបណ្ឌៈបតាំងភុញជីសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងឆានបណ្ឌៈបាទឲ្យលំងគ្នានឹងសំឡអ្នកធោបតោអមតិត្វាបណ្ឌៈបតាំងភុញជីសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនច្រំត្រង់កំពូលបាយឲ្យឆានបណ្ឌៈបាទអ្នកសោបាំងវាភ្យញ្ជនាងវាអតៈអ្នកបដិឆាទេសាមិភយោកម្មយតាំងឧបាទាយតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនកកាយបាយលុបសំឡោឬមហោប្រោះអាស្រ័យសេចក្តីលមោបច្រើនអ្នកសោបាំងវាអតៈនាងវាអគិលានោអត្តណោអដ្ឋាយវិញ្ញាបេធ្វាភុញជីសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញឥតមានចំងឺនឹងមិនសមសំឡោឬបាយដើម្បីប្រយោជន៍ខ្លួនឯងហើយឆានអ្នកអោជាអ្នកសញ្ញ័យបរិសង្កបតាំងអលោកេសាមិតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនប្រងលើកទោសឲ្យសំឡឹងមើលបាទពួកភិក្ខុដតីនាតិមហន្តង្កពលង្ករេសាមិតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនធ្វើពំនូតបាយឲ្យធំពេកបរិមេតដលៀងអាឡោបង្ករេសាមិតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងធ្វើពំនូតបាយឲ្យជាបរិមណ្ឌលគឺឲ្យមូលសក្កច្ចវៈកោចតថាសក្កច្ចវៈទី4ចប់អ្នកអនាហដេកពលេមុខទ្វារង្គវិវរសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញកាលពំនូតបាយមិនទាន់មកដល់នឹងមិនបើកទ្វារមាត់ចាំអ្នកភុញ្ជមាណោសពាំងហដ្ឋាងមុខេបខេបេសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញកាលឆាន់នឹងមិនញត់រៀបដៃទាំងអស់ចូលទៅក្នុងមាត់អ្នកសកពលេអ្នកមុខេអ្នកភិយហរិសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិននិយាយទាំងពំនូតបាយនៅក្នុងមាត់អ្នកបណ្ឌុខេបកាំងភុញជីសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនឆាន់បោះដំបាយទៅក្នុងមាត់អ្នកកពលាវច្ឆេតកាំងភុញជីសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនឆាន់កាត់ពំនូតបាយអ្នកអវគ្គិនដការកាំងភុញជីសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនឆាន់បៀមពំនូតបាយក្នុងផ្កលអ្នកហដ្ឋនិទ្ធូអ្នកកាំងភុញជីសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើក្តីសិក្សាថាអាត្មាអញនឹងមិនឆាន់រលត់ដៃអ្នកសិទ្ធាវការកាំងភុញជីសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនឆាន់ធ្វើក្របបាយឲ្យជ្រុះរយរាយអ្នកជីវៈហានិឆារកាំងភុញជីសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនឆាន់លៀនអណ្ដាតអ្នកចពុចពុការកាំងភុញជីសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនឆាន់ធ្វើសូឲ្យលឺចាប់ចប់កពលវគោបញ្ចមកពលវទី5ចប់អ្នកសុរៈសុរៈការកាំងភុញជីសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនឆាន់ធ្វើសូឲ្យលឺគ្រូគ្រូអ្នកហដ្ឋនលេហកាំងភុញជីសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនឆាន់លត់ដៃអ្នកបតនលេហកាំងភុញជីសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនឆាន់លត់បាទអ្នកអដ្ឋនលេហកាំងភុញជីសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនឆាន់លត់បបោមាត់អ្នកសាមិសេអ្នកហដ្ឋេអ្នកបានិយថាលកាំងបដកៈហេសម័យតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញមានដៃប្រឡាក់ដោយអាមីសនឹងមិនទទួលភេជ្ជៈអ្នកទឹកសម្រាប់ឆាន់អ្នកសក្សដ្ឋកាំងបតធោវៈណាងអន្តរខរេឆັດដេសាមិតិសិក្ខាករណយាភិក្ខុកប3ធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនចាក់ទឹកលៀងបាត់ទាំងក្របបាយក្នុងចន្លោផ្ទះសមៈតឹងសពោជៈណបដេសង្យុត្តាចប់ពោជៈណបដេសង្យុត30គត់
អ្នកឆាតបានេសអគិលានេសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនសំដែងធម៌ដល់មនុស្សគ្មានជំងឺមានឆាត់ក្នុងដៃអ្នកតនដកបានេសអគិលានេសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនសំដែងធម៌ដល់មនុស្សគ្មានជំងឺមានដំបងក្នុងដៃអ្នកសដ្ឋបានេសអគិលានេសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនសំដែងធម៌ដល់មនុស្សគ្មានជំងឺមានគ្រឿងសាស្ត្រាក្នុងដៃអ្នកអាវុធៈបានេសអគិលានេសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនសំដែងធម៌ដល់មនុស្សគ្មានជំងឺមានគ្រឿងអាវុធក្នុងដៃសុរុសុរុវៈកោឆាថោសុរុសុរុវៈទី6ចប់អ្នកបាទុការលហសអគិលានេសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនសំដែងធម៌ដល់មនុស្សគ្មានជំងឺពត្រណប់ជើងអ្នកឧបាហនារលហសអគិលានេសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនសំដែងធម៌ដល់មនុស្សគ្មានជំងឺពាក់ស្បែកជើងអ្នកយានអ្នកកតសអគិលានេសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនសំដែងធម៌ដល់មនុស្សគ្មានជំងឺនៅលើយានអ្នកសយៈអ្នកកតសអគិលានេសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនសំដែងធម៌ដល់មនុស្សគ្មានជំងឺនៅលើដំណេកអ្នកបាលដ្ឋិកាយនិសានអ្នកសអគិលានអ្នកសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនសំដែងធម៌ដល់មនុស្សគ្មានជំងឺអង្គុយត្របងក្បាលជង្គង់អ្នកវេទតសិសាសអគិលានអ្នកសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនសំដែងធម៌ដល់មនុស្សគ្មានជំងឺជួតក្បាលអ្នកអគុណទេតសិសាសអគិលានេសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនសំដែងធម៌ដល់មនុស្សគ្មានជំងឺតទូក្បាលអ្នកឆមាយ៉ាងនិស័យទិដ្ឋវាអាសនេនិសានេសអគិលានេសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនអង្គុយតលើផែនដីឲ្យសំដែងធម៌ដល់មនុស្សគ្មានជំងឺអង្គុយលើអាសនៈអ្នកនិជេអាសនេនិស័យទិដ្ឋវាអូជេអាសនេនិសានេសអគិលានេសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនអង្គុយលើអាសនៈទៀតហើយសំដែងធម៌ដល់មនុស្សគ្មានជំងឺអង្គុយលើអាសនៈខ្ពស់អ្នកថេតោនិសានេសអគិលានេសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនឈរសំដែងធម៌ដល់មនុស្សគ្មានជំងឺដែលអង្គុយអ្នកបច្ឆតោកេឆន្តោបុរតោកេឆន្តសអគិលានេសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនដើរខាងក្រោយសំដែងធម៌ដល់មនុស្សគ្មានជំងឺដើរខាងមុខអ្នកឧបធេអ្នកកេឆន្តោបធេអ្នកកេឆន្តសអគិលានេសធម្មងទេសេសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនដើរក្រៅផ្លូវសំដែងធម៌ដល់មនុស្សគ្មានជំងឺដើរតាមផ្លូវសោលៈសធម្មទេសនាបដិសង្យុត្តាចប់ធម្មទេសនាបដិសង្យុត្ត16អ្នកថេតោអគិលានោអចារង្វាបាសាវង្វាករិសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញគ្មានជំងឺនឹងមិនឈរបន្តបងអចារៈឬបាសាវៈអ្នកហរិតេអគិលានោអចារង្វាបាសាវង្វាខេឡង្វាករិសាមិតិសិក្ខាករណយាភិក្ខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញគ្មានជំងឺនឹងមិនបន្តបងអចារៈឬបាសាវៈឬក៏ស្ដោះទឹកមាត់លើស្មៅស្រស់ឬជ្រើស្រស់
អ្នកឧតកេអគិលានោអចារង្វាបាសាវង្វាខេឡង្វាករេសាមីតិសិក្ខាករណយាភិក្ខុក៏៣ធ្វើសេចក្តីសិក្សាថាអាត្មាអញគ្មានជំងឺនឹងមិនបន្តបងអចារឬបាសាវៈឬក៏ស្ដោះទឹកមាត់លើតើតយោបកណ្ណកានិតទេតាចបកណ្ណកា៣បាតុកាវៈកោសត្តមោបាតុកាវៈទី៧ចប់អតតហខោអាយស្មន្តោបញ្ចសតតិសិក្ខេយធម្មាតតថាយស្មន្តេបច្ឆាមិកចត្ថបរិសទ្ធាទុតិយំពេបច្ឆាមិកចត្ថបរិសទ្ធាតតិយំពេបច្ឆាមិកចត្ថបរិសទ្ធាបរិសទ្ធេថាយស្មន្តោតស្មតនហិអេវមេតាំងធិរយមិសិក្ខេយណតេតាបបលោកអ្នកមានអាយុទាំងឡាយវត្តដែលគប្បីសិក្សាទាំង75ខ្ញុំព្រះករុណាបានសំដែងរួចហើយខ្ញុំព្រះករុណាសូមសួរលោកអ្នកមានអាយុទាំងឡាយក្នុងសិក្ខាវត្តទាំងនោះលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះករុណាសូមសួរជាគម្រប2ដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះករុណាសូមសួរជាគម្រប3ដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬលោកអ្នកមានអាយុទាំងឡាយសុទ្ធតែជាអ្នកបរិសុទ្ធក្នុងសិក្ខាវត្តទាំងនោះហើយព្រោះហេតុនោះបានជានៅស្ងៀមខ្ញុំព្រះករុណាសូមចាំទុកនៅហេតុនេះដោយរិយានៅស្ងៀមយ៉ាងនេះចាប់សេខយវត្តអ៊ីមេខោបណាយស្មន្តោសត្តអធិករណសមថាធម្មាអតេសាំងអកេចន្តេបពុតលោកអ្នកមានអាយុទាំងឡាយធေါ်សម្រាប់រំងាប់នៅអធិកោទាំងឡាយ7យ៉ាងនេះឯងមកកាន់អតេអបណ្ណបណ្ណានังអធិករណានังសមថាយវុបសមាយសមុខាវិណយោទាតពោសតិវិណយោទាតពោអមូលហវិណយោទាតពោបដញ្ញាយការេតពញ្ញេភយសិកាតសបាបិយសិកាទេណវដ្ឋារកោទេដើម្បីរំងាប់ដើម្បីផ្សះផ្សានៅអធិកោទាំងឡាយដែលកើតឡើងហើយសង់ត្រូវឲ្យសមុខាវិន័យមួយសង់ត្រូវឲ្យសតិវិន័យមួយសង់ត្រូវឲ្យអមូលហវិន័យមួយសង់ត្រូវវិនិច្ឆ័យតាមពាក្យដាច់ញារបស់ភិក្ខុអ្នកឆ្លើយមួយសង់ត្រូវវិនិច្ឆ័យតាមពាក្យខាងច្រើនជាប្រមាណមួយសង់ត្រូវធ្វើទោសតាមកម្មរបស់ភិក្ខុដែលប្រព្រឹត្តលាមួមួយសង់ត្រូវវិនិច្ឆ័យឲ្យពួកភិក្ខុដែលវាវាតតែងគ្នាលុបលាងបំបាត់ឲ្យអត់អត់ឲ្យគ្នាទៅវិញទៅមកដូចជាក្របមួតលាមួដោយស្មើមួយអតតហខោអាយស្មន្តោសត្តអធិករណសមថាធម្មាតតយស្មន្តេបច្ឆាមិកចត្ថបរិសទ្ធាអតុតេយំពេបច្ឆាមិកចត្ថបរិសទ្ធាតតេយំពេបច្ឆាមិកចត្ថបរិសទ្ធាអបរិសទ្ធេតយស្មន្តោតស្មតនហិអេវមេតាំងធិរយមិអធិករណសមថាធម្មានតហេតាបបិលោកអ្នកមានអាយុទាំងឡាយធေါ်សម្រាប់រំងាប់នៅអធិខទាំង7យ៉ាងខ្ញុំព្រះករុណាបានសំដែងរួចហើយខ្ញុំព្រះករុណាសូមសួរលោកអ្នកមានអាយុទាំងឡាយក្នុងធေါ်ទាំងនោះលោកទាំងឡាយជាអ្នកបរិសទ្ធហើយឬខ្ញុំព្រះករុណាសូមសួរជាគម្រប់ពីដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំព្រះករុណាសូមសួរជាគម្រប់3ដងទៀតលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬលោកអ្នកមានអាយុទាំងឡាយសុទ្ធតែជាអ្នកបរិសុទ្ធក្នុងធម៌ទាំងនោះហើយព្រោះហេតុនោះបានជានៅស្ងៀមខ្ញុំព្រះករុណាសូមចាំទុកនៅហេតុនេះដោយកិរិយានៅស្ងៀមយ៉ាងនេះចាប់ធေါ်សម្រាប់រំងាប់នៅអធិកោអតតហង្ខោអាយស្មន្តោនិទានណងអតតហាចត្តារោបារាជិកាធម្មាអតតហាទេរៈសសង្ឃាតិសេសាធម្មាអតតហាទ្វេអនិយតាធម្មាអតតហាតង្សនិសក្គីយបាចតិយាធម្មាអតតហាទ្វេនវុតិបាចតិយាធម្មាអតតហាចត្តារោបាដេតេសនិយាធម្មាអតតហាបញ្ចសត្តតិសិក្ខេយាធម្មាអតតហាសត្តអធិករណសមថាធម្មាអេតកង្តសភគវតោសត្តកតង្សត្តបរិយាបណ្ណអនវេតហមាសង្អតេសង្អកេឆតេតថសពេហេវសមគេហេសម្មោតមានេហេអវិវតមានេហេសិក្ខេតបន្តិវុទ្ធារតេសោនតហេតោភិក្ខុបានទេមកខាងនតហេតាំងបបិទ្ធលោកអ្នកមានអាយុទាំងឡាយ
យនិទានខ្ញុំព្រះករុណាបានសំដែងរួចហើយអាបត្តិបារាជិកទាំង4ខ្ញុំព្រះករុណាបានសំដែងរួចហើយអាបត្តិសង្ឃាទិសេសទាំង13ខ្ញុំព្រះករុណាបានសំដែងរួចហើយត្រឈ្មោះអនិយតៈទាំង2ខ្ញុំព្រះករុណាបានសំដែងរួចហើយអាបត្តិនិសកិយបាចតតិយៈទាំង30ខ្ញុំព្រះករុណាបានសំដែងរួចហើយអាបត្តិបាចតតិយៈទាំង92ខ្ញុំព្រះករុណាបានសំដែងរួចហើយអាបត្តិបាដេតេសនិយៈទាំង4ខ្ញុំព្រះករុណាបានសំដែងរួចហើយសិក្ខយវត្តទាំង75ខ្ញុំព្រះករុណាបានសំដែងរួចហើយធម៌សម្រាប់រំងាប់នៅអធិកោទាំង7យ៉ាងខ្ញុំព្រះករុណាបានសំដែងរួចហើយសិក្ខាបទមានប្រមាណប៉ុណ្ណេះរបស់ព្រះមានព្រះភិអង្គនោះមកហើយក្នុងសត្តមេតិការរាប់បញ្ចូលហើយក្នុងសត្តមកកាន់អតេសគឺការសំដែងបាតេមករាល់កន្លះខែលោកអ្នកមានអាយុគ្រប់អង្គក៏3ព្រមព្រៀងគ្នាក៏3រីករាយរាល់គ្នាកុំវិវាទតតែងគ្នាក៏3សិក្សាក្នុងសិក្ខាបទទាំងឡាយនោះចប់វត្តថារតេចប់ភិក្ខុបាតេមក